Hello. Ngày đi đâu background live á na cha. Lư xâm lệnh chbas rư cả ớt hay rút thiệp đà live ni chbas rư cả ớt. Chư comment phép phóng. Cha ngày đi cha xuất đây mình đã mơ nở wow mình đã mơ chùm luôn bay nè hoi ớt con trần cha. Xuất đây cha ngày đi môn nâng dân dậy bị thập thịt bỏ dân làm vây cùng hỏi ốc sọc nó phê dốt cha dân mà đâm khi chùm đẹp đâm thamay thamay đã biết chạy tông vì law of attraction đó. Ok chắc môn nâng dân châu đặt nông thập thịt dân ngày đi nhóm xong phép đẹp ớt nhé phụ miên mình đồ chỉ chào mình ta đã quạt xua nhóm thang bong hello we love cha rật sim idol cha អរគុណច្រើនច្បាស់ល្អណាស់ wow អរគុណសម្រាប់ការច្បាស់ចារឿងរ៉ាវស្នេហាអ្នកណាតាំងតៃខ្ញុំលងស្រលាញ់ស្រលាញ់ស្រលាញ់គេមែនហើយអស់ណៃអើយស្នេហ៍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 ខ្ញុំតាមគេតាមអ៊ីនតាមអ៊ីនរំជួលអរ៉ាដូចមានស្រាប់ហោះហើរលើវាហាពូហូឆ្ងាយក្រៃស្គាល់សាមថាសាមថាសាមថាដងបងហើយអើយព្រះអើយព្រះអើយព្រះអើយស្នេហ៍ស្នេហ៍មានតាមឯងរីរៃដោយសាស្នេហាក្មេងខ្ចីដាំដើមស្នេហ៍ខ្ញុំក្នុងដែនអ្នកហងកុំសងអ្នកតែស្នេហ៍មួយមីច្បាស់អូខេសួស្តីខុនចម្រើនចាសួស្តីដាវីអូតអូខេចុច share ឬនៅចាចុច share ឬនៅចុច share ឬនៅចាសួស្តីដើមវីអូតចាសួស្តីអាណាចាសួស្តីសេរីវត្តចាស្រឡាញ់ស៊ីណាចាអរគុណច្រើនណាសួស្តី Joy Happy Day ចាសួស្តី Hello Ahmed Madrid Hello Ahmed Madrid Tinly Love សួស្តី My Love Hello តាមដានរឿងភាចាអរគុណចុះបេតណាបេតណាបាតាមដានមករហូតចាអរគុណច្រើន Welcome from here ជួយម្ដាមសួស្តីបងចង់ខ្ញុំចង់បកកាយដូចបងណាចាអូនត្រូវតែបកកាយដូចបងព្រោះអូនជាតំណាងចែកចែកបង Hello បង Happy Day សួស្តីបងឃើញផាគីលិនចាផាវិនសួស្តីចាអូខេតាយើងអូខេអញ្ចឹងមុននឹងយើងចូលនៅក្នុងកែនេះខ្ញុំសូម share ចូលទៅក្នុងក្រុមខ្ញុំមួយសិនចាអ្នកខ្លះក៏តែងតែថាចែកបងធម្មតាយើងខ្ញុំចង់ការក៏ប៉ុន្តែពេលដែលទាយទៅអូគេថាអត់ល្អចាអ្នកខ្លះក៏ហើយបងហេតុអីណជីវិតខ្ញុំអត់ដូចបងឯងចឹងណពេលដែលខ្ញុំណាខោស៊ីអីក៏បរាជ័យដែរអញ្ចឹងបានថាពេលខ្ញុំទៅទាយទៅគេថាកាយខ្ញុំណាគឺវាបែបហ្នឹងគឺមានអត់កើតទេមកជីវិតនេះគឺទៅតែក្រមកជីវិតហ្មងចាមានអ្នកណាគេខ្លះដែលធ្លាប់ទូទាយហើយជួបនៅរឿងការទាយដ៏មិនល្អបំផុតដែលធ្វើឲ្យយើងបាក់ទឹកចិត្តខ្លាំងចាការទូទាយបែបយើងនឹងមិនអាចមានខ្លាចជាអ្នកមានបានទេមិនថាអ្នកខំកម្រិតណាអ្នកនៅតែក្រសម្រាប់ខ្ញុំជួបជាមួយនឹងអ៊ីម្នាក់ដែលគាត់ត្រូវបានគេទាយនៅលើខ្សែជីវិតរបស់គាត់ថាកាយគាត់ខ្ញុំអត់សូវដឹងពីរឿងដែលយើងមើលអត់ឃើញតែអ្នកខ្លះ
គាត់ត្រូវបានទស្សន៍ទាយថាជីវិតមួយនេះមិនអាចមានបានទេជីវិតមួយនេះរស់បានតែមួយថ្ងៃដើម្បីមួយថ្ងៃតើអ្នកណាខ្លះដែលធ្លាប់ស្ដាប់នៅរឿងទស្សន៍ទាយបែបនេះអ្នកខ្លះក៏ទស្សន៍ទាយមកយើងថាអាជីវិតគូយើងមិនអាចរៀបការមួយគ្នាបានទេអ្នកខ្លះក៏ថាអស់រៀបការមួយគ្នាហើយកូនមួយកូនពីរគឺត្រូវតែលែងគ្នាចាអញ្ចឹងវាធ្វើឲ្យយើងពិតជារងសម្ពាធនៅពេលដែលយើងចង់បានអ្វីមួយតែយើងក៏ត្រូវបានទោះទាយបែបបងខាំងហាមមិនឲ្យធ្វើរឿងនោះចាអូខេចាំចាំអ្នកគាត់មើល share ម្នាក់មួយ share ម្នាក់មួយតោះខ្ញុំសូមមើល comment មួយសិនថាតើមានអ្នកណានៅនៅចាំលោកស្រឡាញ់ម៉ាក់ហើយស្រឡាញ់កូនដូចគ្នាណាសួស្តីធីមលីនថ្ងៃល្អប្តីមកឡាយជាមួយផងលីដាលីនសួស្តីបងចាសួស្តីសុខធីលេង hello ម្ដាមចា hello hello បង hello ចាសួស្តីសីឡាកូនខ្មែរអេកូនអ្នកតកៅចាសួស្តីខ្ញុំចូលធ្វើតំណាងចែកចាយបងហើយ good ចូលធីមណានឹងស្រឡាញ់ណាចាអរគុណច្រើនវ៉ាវចុងថ្ងៃនេះមុននឹងចូលមេរៀនយើងចាខ្ញុំសូមប្រាប់អ្នកនរគ្នាពី course online ខ្ញុំមួយសិនដែលខ្ញុំទើបតែបង្កើតវាឡើងហើយខ្ញុំអត់បានធ្វើ poster ទេចាអញ្ចឹង course online ខ្ញុំមានចំណងជើងថាបង្កើតអនាគតលុយលានដុល្លារបាយសុនកនិកាចាសូមជម្រាបសួរ Welcome to សុនកនិកាផេចាអញ្ចឹង course online ខ្ញុំមានចំនួន16វីដេអូចាដែលយើងនិយាយពីការបង្កើតអនាគតលុយលានដុល្លារចាដែលមានសរុបទាំងអស់16វីដេអូបង្កើតលុយបែបវិទ្យាសាស្ត្របូកជាមួយនឹងអាប័យជំនឿចាតម្លៃពេញ 1,000 ដុល្លារចុះឈ្មោះនៅក្នុងខែនេះខែ3ពេញចា discount 50% នៅសល់ត្រឹមតែ500ដុល្លារចាក៏ប៉ុន្តែរត់តែពិសេសសម្រាប់20អ្នកដំបូងចាតម្លៃត្រឹមតែ300ដុល្លារចាប់ផ្ដើមបង្រៀននៅថ្ងៃ1ខែ4ឆ្នាំ2020ចាខែក្រោយថ្ងៃ1ចាប់ដើមបង្រៀនចង់និយាយថា course online នេះមិនបែបធម្មតាទេណាយើងមាន set schedule រួចហើយចាថាយើងត្រូវបង្រៀនអីថា day 1 day 2 day 3យើងត្រូវបង្រៀនអីវានៅក្នុង schedule ទាំងអស់ចាអញ្ចឹងយើង start បង្រៀនដល់ថ្ងៃទី1ខែ4ចាអញ្ចឹងថ្ងៃទី1គឺ day 1ថ្ងៃទី2ថ្ងៃទី3ថ្ងៃទី4យើងបង្រៀនតជាប់គ្នាដោយសារយើងមាន note topic រួចហើយជាសារចាអញ្ចឹងអ្នកដែលគាត់ចង់ដឹងពីអកំបាំងនៃការរកលុយដូចជប់រកលុយដូចជប់យកដាក់សតិយកពីខាងក្នុងមកចាដោយមានការដាក់សតិពីខាងក្នុងហើយនឹងការប្រាប់ពីអកបាំងរបស់ Law of Attraction ដែលតាក់ទងពីជំហៀងខួរក្បាលរបស់យើងក៏នៅចុងបញ្ចប់ថ្ងៃទី10និងថ្ងៃទី11គឺយើងនិយាយពីបែបជំនឿហើយខ្ញុំមានធម៌គាថាមួយឲ្យអ្នកនរគ្នាដែលចូលខុសខ្ញុំឲ្យអ្នកនរគ្នាយកទៅសូត្រចានិងមួយទៀតការប្រតិបត្តិអំឡុងពេលសូត្រហើយនិងមួយទៀត Key សម្រាប់ឲ្យយើងទទួលបានលុយចូលក្នុងជីវិតដែលជាគេហៅថាលុយតាក់លុយចូលជីវិតយើងហ្នឹងចង់បញ្ចប់វីដេអូតែ2ថ្ងៃទេគឺតាក់ទងពីអបិយជំនឿខាងពីហ្នឹង9វីដេអូគឺតាក់ទងពី Law of Attraction សម្រាប់ខួរក្បាលចាអញ្ចឹងអ្នកដែលគាត់ចង់បង់លុយចូល course ចាសម្រាប់20អ្នកដំបូងត្រឹមតែ300ដុល្លារពេញ20អ្នកហ្នឹងហើយតើមាន member ក្នុងហ្នឹង add ចូលឃើញ20អ្នកគឺពេញ20អ្នកហ្នឹងហើយអ្នកចូលលើកទី21គឺ500ដុល្លារតម្លៃ discount 50% ហើយដាច់ខែហ្នឹងដែលគេចូលបង្រៀនហ្នឹងគឺតម្លៃពេញ1000ដុល្លារណាចាអញ្ចឹងវាមានការគូស diagram វាមានការគេនិយាយពីច្រើនមែនតើចាសម្រាប់ law of attraction ហ្នឹងចាតែខ្ញុំគិតអូហូគិតចេញពីខួរក្បាលខាងក្នុងហើយខ្ញុំនឹងប្រាប់អ្នកនរគ្នាឲ្យសាងខ្លួនឯងដែលវាដូចជប់នៅក្នុងវាយាយច្រើននេះកុំឲ្យគេថាចេញអស់លីង
ចាអូខេអញ្ចឹងអស់ហើយតែប៉ុណ្្នឹងឯងខ្ញុំមានខុសអនឡាញមួយចាតែម្នាក់អ្នកនចង់ចូលរៀនជាមួយនឹងខ្ញុំអាច inbox មកក្នុង page ឬក៏ comment សួរតាក់ទងខុសអនឡាញនឹងបានណាចាហើយពីថ្ងៃទៀត poster ហើយចាំខ្ញុំ poster ចូលក្នុង page ចាអូខេអូខេអូខេចាអញ្ចឹងshare នៅណានេះអត់ទាន់ឃើញ share អញ្ចឹងចាអូខេអញ្ចឹងអ្នកដែលគាត់ ready ក្នុងការចាប់ដើមវីដេអូនៅក្នុងថ្ងៃនេះគាត់សូមមក comment លេខ333333ដល់អ្នកគ្នា333333សម្រាប់ចូលមេរៀននៅក្នុងថ្ងៃនេះ33333ចុច share វីដេអូមួយ comment លេខ33ចុច share វីដេអូមួយ comment លេខ33សម្រាប់ចូលមេរៀននៅក្នុងថ្ងៃនេះចាថ្ងៃនេះគឺយើងនិយាយពីការទស្សន៍ទាយហេតុអ្វីការទស្សន៍ទាយខ្លះវាក៏ខ្លះជាការពិតនៅក្នុងជីវិតយើងបើតាមបែបអបិយជំនឿមានន័យថាកាយយើងគឺត្រូវបានទស្សន៍ទាយគឺឈុតមែនតើតាមតាមបែបវិទ្យាសាស្ត្រព្រោះថាការទស្សន៍ទាយមួយនឹងវាប៉ះពាល់ដល់សតិអារម្មណ៍របស់យើងយ៉ាងខ្លាំងសម្រាប់ជីវិតខ្ញុំក៏ទទួលបានការទស្សន៍ទាយដូចគ្នាតែខ្ញុំប្រាប់អាកម្បាំងខ្ញុំមួយសម្រាប់ខ្ញុំហ្មងខ្ញុំមិនអត់ជឿខ្ញុំជឿគេថាមិនជឿកុំប្រមាថយើងជឿតែក្នុងគ្រួសារនឹងបេះដូងដែលតែងតែកំណត់តាំងពីក្មេងមកចាអ្នកណាដែលទស្សន៍ទាយឲ្យខ្ញុំមិនល្អខ្ញុំសូមទទួលមិនជឿតែបើការទស្សន៍ទាយនោះប្រាប់ខ្ញុំថាវាពិតជាល្អសម្រាប់ខ្ញុំចាខ្ញុំក៏ជឿយ៉ាងដក់ជាប់ទៅក្នុងអារម្មណ៍យើងមិនបានខុសគ្រាន់តែការជឿតែរឿងម្យ៉ាងដែលយើងខុសគឺយើងជឿគ្រប់រឿងរ៉ាវដែលគេទស្សន៍ទាយក្នុងជីវិតយើងជឿរហូតទោះបីជាវាអាក្រក់ខ្លាំងប៉ុណ្ណាក៏យើងជឿជាក់នៅក្នុងជីវិតយើងដូចគ្នាចាអានេះបែប law of attraction ចាអញ្ចឹង share វីដេអូនេះមួយសម្លេងលក់សិនល្អសម្លេងលក់សិនល្អសម្លេងកាត់អីមែនបងក្លោមែនបងឬក៏មិនដែរបងអូហូយហាត់អីក៏លឺអត់សិនល្អចឹងលឺសម្លេងពេកមែនអូខេបងសម្លេងលឺច្បាស់នៅខអខមមិនលេខ33ចុច share វីដេអូនេះមួយហើយមួយទៀតដើម្បីខ្លាយជា top fan នៅក្នុង page សុនកនិកាងាយស្រួលស្រួលគាត់តែចុច like page សុនកនិកាមួយចុច like វីដេអូដែលខ្ញុំកំពុង like comment ហើយក៏ share វីដេអូមួយនេះអ្នកក៏នឹងខ្លាយជា top fan នៅថ្ងៃណាមួយចាអញ្ចឹងចង់ឲ្យខ្លួនឯងមាន time credit បែបអូហូ top fan អញ្ចឹងក៏មក comment ឲ្យបែបច្រើនដូចគ្នាណាចាអញ្ចឹងខមមិនលេខ33 share វីដេអូនេះមួយសម្រាប់ចូលមេរៀននៅក្នុងថ្ងៃហ្នឹងចាអញ្ចឹងយើងក៏មកចាប់ដើមនិយាយក្នុងមួយជីវិតនេះតើអ្នកណាខ្លះដែលធ្លាប់ឆ្លងកាត់ការទស្សន៍ទាយនៅណាក៏ដោយខ្ញុំអត់ដឹងថានៅណាយើងទៅធ្វើការទស្សន៍ទាយហងសុយជីវិតទស្សន៍ទាយអីផ្សេងៗចាអញ្ចឹងតើអ្នកណាខ្លះដែលគាត់ធ្លាប់ក្នុងមួយជីវិតយ៉ាងហោចណាស់ក៏ម្ដងទៅទស្សន៍ទាយមើលខ្សែវាសនាព្រមលិខិតរបស់ខ្លួនឯងខមមិនលេខ33សម្រាប់ចូលមេរៀននៅក្នុងថ្ងៃនេះ comment ពាក្យថាធ្លាប់ឬមិនធ្លាប់ដើម្បីឲ្យគ្នាយើងបានដឹងផងថាយើងសឹកតែដូចគ្នាតើមិនមែនមានតែខ្ញុំដែលធ្លាប់ទាយតាមពិតមានមនុស្សជាច្រើនដែលធ្លាប់ទាយដូចខ្ញុំចាអញ្ចឹងតើអ្នកធ្លាប់ទស្សន៍ទាយពីព្រមលិខិតឬក៏ជីវិតរបស់យើងឬអត់បើធ្លាប់ comment ថាធ្លាប់បើមិនធ្លាប់ក៏អាច comment ថាមិនធ្លាប់បានដែរចាខ្ញុំចង់រៀន course online អូ course online ហ្នឹងមិនមែនអ្នករបស់នេះមករៀនមួយខ្ញុំណាបញ្ជាក់ម្ដងទៀត course online ហ្នឹងចាគឺនៅពេលដែលយើងបង់លុយនៅហាងខ្ញុំក៏បានបង់លុយតាម page ដែលខ្ញុំ live នេះក៏បានហើយអ្នករបស់នេះនឹងត្រូវបាន add ចូលក្នុង group សម្ងាត់មួយមានតែ account Facebook របស់អ្នកទេទើបមានសិទ្ធចូលមើលវីដេអូរបស់ខ្ញុំគឺខ្ញុំ live ប្រៀនដូចរាល់យប់នេះអញ្ចឹងយើង live បែបអញ្ចឹងគ្រាន់តែ
វាបាត់ private គឺមានតែគ្នាយើងដែលបងលុយដែលបានចូលមើលអញ្ចឹងគឺយើងមានឱកាសបានស្គាល់គ្នាយ៉ាងច្បាស់ពីព្រោះអីអត់ឃើញ comment អីលោតច្រើនទេគឺមានតែគ្នាយើងដែលបងលុយចូលរៀន course online ដែលបានឃើញចាអញ្ចឹងយើងក៏បង្កើតភាពស្និទ្ធស្នាលជាមួយគ្នាចាយើងក៏ចាប់ផ្ដើមស្គាល់គ្នាបានចិត្តដិតចាហើយយើងក៏បង្រៀនបែបដូចអាហ្នឹងវាស្តៀងទៅនឹង personal coaching ដែរព្រោះវាមានមនុស្សច្រើនចាគឺវាមានតែអ្នកបងលុយមកអ្នកគ្នាយើងដែលនឹងត្រូវ live ព្រានរាល់ថ្ងៃយើងមាន schedule live ម៉ោង5 6ល្ងាចចាហើយ live ពីចាប់ដើមព្រានថ្ងៃ1ខែ4ចាអញ្ចឹងអ្នកគាត់ចង់ដឹងច្បាស់ពី course online ដែលខ្ញុំចិត្តបើកនៅខែក្រោយនេះអាចឆាតសួរក្នុង page ឬក៏បើ comment ក្នុងនេះខ្ញុំខ្លាច comment ខ្លះខ្ញុំគាំងមើលឃើញមិន comment សួរ course online ហ្នឹងក៏បានដែរចាំចូល page ក៏បានដែរណាចាអញ្ចឹងបងលុយតម្លៃពេញ1000ដុល្លារចុះឈ្មោះខែនេះdiscount 50% សល់តែ500ដុល្លារតែបើយើងពិសេសមែនតើ20អ្នកដំបូងគឺត្រឹមតែ300ដុល្លារតែ20អ្នកណាផុតពី20អ្នកទៅគឺតម្លៃធម្មតាចាពីព្រោះអ្វីដែលខ្ញុំទទួលបាននៅក្នុងបងរៀននេះចាគឺខ្ញុំអានសភៅយ៉ាងច្រើនក្បាលខ្ញុំ search internet យ៉ាងយូរខ្ញុំមើល Google ខ្ញុំស្ដាប់ YouTube ខ្ញុំទៅរៀនពីគ្រូដែលបង់លុយមក course 1000ជាងដុល្លារដូចគ្នាចាហើយបូកសំជាមួយនឹងការអនុវត្តពិតជាក់ស្ដែងចានៅក្នុងជីវិតចឹងវាក៏តាក់តែងឡើងនៅមេរៀនទាំង11មេរៀនចាអ្នកដែលគាត់ connect គាត់មើលហើយគាត់យកតអនុវត្តគាត់នឹងផ្លាស់ប្ដូរបានច្រើនមែនតើចាអឺហេតុអីបាននៅក្នុងថ្នាក់មានសិស្សបកាយនិងសិស្សអត់បកាយគ្រូបរៀនដូចតែគ្នាហេតុអីសិស្សមួយបកាយសិស្សមួយអត់បកាយព្រោះសិស្សមួយជឿហើយនឹងស្រឡាញ់ហើយគេក៏ទទួលបានលទ្ធផលអ្នកខ្លះមិនជឿតែខ្លួនឯងអាចរៀនបកាយអញ្ចឹងអត់ទទួលលទ្ធផលចាអញ្ចឹងខ្ញុំអសន្យាថា course online ខ្ញុំនឹងផ្លាស់ប្ដូរជីវិតអ្នកនរគ្នា 100% ឬក៏ជា course online ដែលពិសេសបំផុតលើពិភពលោកមួយនេះតែខ្ញុំសន្យាថាអ្វីដែលខ្ញុំនិយាយនៅក្នុង course online របស់ខ្ញុំគឺសុទ្ធតែជាបទពិសោធន៍ចេញពីខាងក្នុងហើយនៅអ្វីដែលខ្ញុំបានរៀនតាំងប្រមាណគឺខ្ញុំយកវាមកដាក់ចូលនៅក្នុង topic នីមួយខ្ញុំមានគូរូបភាព diagram ឲ្យអ្នកនរគ្នាមើលដូចគ្នាចាអញ្ចឹងខ្ញុំបញ្យល់ពីក្បោះក្បាយតាក់ទងពី law of attraction តាក់ទងពីអ្នកនរគ្នាត្រូវធ្វើម៉េចតាក់ទងពីលុយកាក់ចាអញ្ចឹងបើអ្នកនរគ្នាចង់រៀនចាអាចឆាតចូលក្នុង page បានណាអូខេចាអញ្ចឹងសូមអូខេធ្លាប់តោះយើងចូលមេរៀនវិញចាអញ្ចឹងអ្នកដែលចូលរៀនគឺបងលុយអនឡាញរៀនតាមអនឡាញណារៀនដូចវីដេអូ live បែបនេះណាអូខេតោះចាប់ដើមចូលមេរៀនធ្លាប់ទីហើយពេលទីថាมันល្អអារម្មណ៍ក៏បាក់ទឹកចិត្ត good អានេះជាអ្វីដែលខ្ញុំចង់បាននៅក្នុងយប់នេះចាអញ្ចឹងខ្ញុំជឿជាក់ថាមនុស្សជាច្រើនមែនតែនចាគាត់ត្រូវបានឆ្លងកាត់ការទូទាយអ្នកណាក៏ដូចអ្នកណាខ្ញុំក៏ដូចគ្នាចាអញ្ចឹងយើងទាំងអស់គ្នាធ្លាប់បានឆ្លងកាត់ការទូទាយហេតុអ្វីអ្នកខ្លះជាអូហូឈប់ទីភ្លាមកាត់រឿងផ្លែតែម្ដងចាឈប់អូហូឈប់ក្នុងជីវិតនេះចាអញ្ចឹងអ្នកខ្លះចាគឺគាត់ទទួលបានធ្លាប់បានការទូទាយមែនទេចាអញ្ចឹងការទូទាយវាមានច្រើនមែនតើទូទាយពីការងារលុយកាក់ស្នេហាការរៀបការប្តីប្រពន្ធចាគឺទូទាយទាំងអស់ចាអញ្ចឹងយើងមិនមែនហាមមិនឲ្យជឿតាជឿគឺការមានជំនឿជឿបានអត់មិនហាមអត់ជឿមិនជឿកុំប្រមាថតែជឿបានតែសូមលើកយកអាហ្នឹងនៅក្នុង law of attraction មួយចាអញ្ចឹង law of attraction គេឲ្យអ្នកទាំងគ្នា imagination ចាគិតនៅអ្វីដែលយើងចង់ឲ្យជីវិតយើងคล้ายជានៅរូបភាពជីវិតមួយដែលល្អចាតែគេនិយាយថាមនុស្សភាគច្រើនគិតតែរឿងរ៉ាវដែរ
គេមិនត្រូវការច្រើនជាងរឿងរ៉ាវដែលគេត្រូវការហើយគេរឹតតែជឿបំផុតនៅពេលដែលគេត្រូវបាននរណាម្នាក់ទោះទាយពីខ្សែជីវិតចាអញ្ចឹងថ្ងៃនេះសំលឹកឧទាហរណ៍ជីច្រើនមែនតើដែលធ្លាប់បានលឺចាអញ្ចឹងលើកឧទាហរណ៍មួយណាឈប់មើលអានេះមួយសិនចាអូញោមមើល comment ឆ្ងាយមើលច្បាស់សោះនេះតាអ្នករាល់គ្នា comment មកធ្លាប់ទូទាយឬក៏មិនធ្លាប់ទូទាយចាឲ្យ comment លេខ33សម្រាប់បញ្ជាក់ថា ready I'm ready ក្នុងការដឹងពីអកបាំងមួយនេះចា ready អូ ready វីដេអូហ្នឹងមើលច្បាស់ណាអូខេអញ្ចឹងអ្នកខ្លះទាយទាយទៅទាយថាចេះសង្ស័យតែប្តីមានស្រីហើយទៅទាយអូខេទៅទាយណាញោមដឹងថាប្តីយើងនឹងមានស្រីឬក៏មិនមានស្រីអត់ទាន់ដឹងទេតែមានអារម្មណ៍ហើយក៏ទទួលទាយហើយបន្តមកបើទៅដល់កន្លែងទូទាយហ្នឹងគេថាអត់មានទេអត់មានទេអត់មានស្រីយើងមានអារម្មណ៍ថាអូធូធូចិត្តមែនតើហ្មងមែនទេចារឿងវាអត់កាត់ឡើងឯងរឿងវាមិនខ្ចីអត់ទាន់ដឹងតែអារម្មណ៍យើងអាចប្រែប្រួលពីខ្មៅទៅសពីសពទៅខ្មៅដោយគ្រាន់តែពាក្យសម្ដីប៉ុន្មានម៉ាត់យើងអាចអនុញ្ញាតឲ្យពាក្យសម្ដីប៉ុន្មានម៉ាត់របស់បុគ្គលផ្សេងដែលមិនមែនជាខ្លួនយើងអាចមានឥទ្ធិពលគ្របដណ្ដប់លើខួរក្បាលយើងទាំងមូលបានតែយើងអត់អាចឲ្យសម្ដីរបស់ខ្លួនឯងចាក់ដោតនៅខួរក្បាលខ្លួនឯងបានមែនទេចា៎នៅក្នុង Law of Attraction គេនិយាយថាអាយើងកំពុងតែអត់លុយយើងចង់បានអីក្នុងជីវិតយើងកំពុងតែពិបាកចិត្តយើងត្រូវតែគិតហើយឲ្យខ្លួនឯងមានអារម្មណ៍រីករាយឡើងវិញតែយើងអត់អាចធ្វើវាបានផ្ទុយទៅវិញយើងគ្រាន់តែដូចគ្នាគិតដូចគ្នារឿងរ៉ាវមិនអត់ទាន់ដឹងយើងទៅស្ដាប់បុគ្គលផ្សេងដែលគេទួទាយពីខ្សែជីវិតយើងយើងបែរជាជឿហើយផ្លាស់ដូរអារម្មណ៍ឡើងលឿនបំផុតចាអញ្ចឹងកំពុងតែ stress ពិបាកចិត្តអូហូសង្ស័យថាសង្ស័យថាប្តីនោះលួចមានស្រីហ្មងអូយមើលទៅខ្លែកបបួលគ្នាទៅទាយភ្លាមចាទាយហើយស្រាប់តែទៅដល់គេថាចេះអត់មានមានទេមើលលេខតមានណាអូហូមកដល់ផ្ទះវិញរៀងជ្រះស្រឡះចិត្តតិចវាមិនសូវធ្ងន់ខ្លាំងដូចមុនចាតែបើគេទោះទាយថាអូហូមានហើយអ្នកនេះនិយាយចង់ចាប់ដាំអារម្មណ៍ហត់ទៅដុតដាមទៅចាប់ដាំកាន់តែជឿមុនដំបូងគិតតិចថាសង្ស័យតែមានដល់ទៅពេលទៅទាយទៀតអូហូមាន 100% ចាឆេះឈួរក្នុងអារម្មណ៍ក្តៅក្រហាយរឿងអត់តន់ដឹងដូចគ្នាតែនៅពេលដែលយើងស្ដាប់ហើយយើងយកវាមកគិតហើយយើងជឿយ៉ាងងប់ងល់ចាយើងក៏ស្លង 100% ថាវាគឺជាការពិតហើយវាក៏អាចផ្លាស់ប្ដូរនៅរលកសញ្ញាហ្វ្រេកង់របស់ខួរក្បាលយើងបានបែបងាយអញ្ចឹងសម័យមើលចុះបើយើងគិតលើខ្លួនឯងបែបល្អយើងក៏ទទួលបានរលកសញ្ញាហ្វ្រេកង់បែបល្អដូចគ្នាតែបើយើងគិតថាវាជារឿងមិនល្អយើងជឿលើរឿងអវិជ្ជមានចាយើងក៏មកផ្លាស់ប្ដូររលកសញ្ញាហ្វ្រេកង់បែបអវិជ្ជមានដូចគ្នាទៅដល់ផ្ទះត្រូវហើយបងមិនរ៉េក៏វេឆាដែរចាព្រោះទាយប៉ុណ្ណឹងច្បាស់ប៉ុណ្ណឹងហើយចាណែនាំខ្លះដែរអញ្ចឹងចានិយាយចេះទីឈប់ហ្មងអត់មានញ៉ៃចាឈប់ច្បាស់ហ្មងទៅដល់ផ្ទះបើមិនរ៉េបុកគ្រឿងក៏វេឆាដែរព្រោះច្បាស់ខ្ញុំយកសັບមួយមានអារម្មណ៍ពីរទី3តាទេគេថាអញ្ចឹងទៀតអូយកគេថាយក evidence ណាចា evidence affirmation ចាយកភាពច្បាស់លាស់ពិតប្រកបចាយកមកបញ្ជាក់នៅក្នុងហេតុផលមួយនឹងទៀតអូទាយក៏គេទាយអញ្ចឹងដេកក៏យកសັບអញ្ចឹង
ហើយមានអារម្មណ៍បែបហ្នឹងទៀតច្បាស់ណាស់3នេះគឺធ្វើឲ្យវាមានភាពជាក់លាក់មែនទែន affirmation ចេញមកពីខាងក្នុងដែលជឿជាក់ថាដៃអញមានស្រីហើយម្នាងឯងត្រូវទៅតាមរកឲ្យឃើញចាអញ្ចឹងមួយថ្ងៃគឺថាអត់មានពេលរកស៊ីអីទាំងអស់គឺលវតបែបFBI អូហូវាថា 100% សឹងថាពេលខ្លះមិនបាច់ទៅ FBI ទេព្រោះជឿហ្មងសុបហ្មងថាអញថាហើយថាមែនហ្នឹងចាប់បានច្រាំតែម្ដងចាអញ្ចឹងធ្វើឲ្យផ្លាស់ប្ដូរអារម្មណ៍លឿនមែនតើចុះសម័យមើលអានេះគ្រាន់តែយកស្ដាប់គេបែបងាយងាយគាត់ថាជាអូណោះអញ្ចឹងមែនហ្នឹងជឿមែនមែនហ្នឹងងាយងាយស្រួលស្រួលមែនហ៎ចុះហេតុអ្វីក៏យើងមិនប្រមមកប្រាប់ខ្លួនឯងគេប្រាប់យើងរឿងមិនល្អយើងជឿគេយ៉ាងខ្លាំងចុះហេតុអ្វីគ្រាន់តែខ្លួនឯងប្រាប់ខ្លួនឯងពីរឿងដែលល្អល្អហេតុអ្វីក៏យើងមិនបើកចិត្តអនុញ្ញាតឲ្យខ្លួនយើងជឿផងដែរពេលខ្លះគេបាននិយាយថាអាពងតែប្រវាក់ចិត្តចឹងអូពងតែលក់អត់ដាច់ចឹងប្រាប់ខ្លួនឯងទៅថាឥឡូវនឹងលក់ដាច់ប្រាប់ខ្លួនឯងទៅថាកំពុងតែសុបាយចិត្តខ្លាំងព្រោះលក់ដាច់ខ្លាំងណាស់ចាតែយើងទៅជាអូយប្រាប់អីបើលក់មិនដាច់មែនហ្នឹងទៅប្រាប់ចឹងទៅអីអូយស្ត្រេសហ่ะអូយអត់មានរឿងហ្នឹងកើតឡើងនោះធ្វើអត់កើតទេកំពុងលក់អត់ដាច់កំពុងអត់លុយហើយសុកសុកមកឲ្យសម្មាសម័យរឿងដែលលក់ដាច់សម្មាសម័យរឿងដែលសុបាយចិត្តតែឲ្យធ្វើបានអត់បាននេះខ្លួនឯងប្រាប់ខ្លួនឯងតែមិនអាចធ្វើបានតែអនុញ្ញាតឲ្យអ្នកដតីដែលមិនមែនជាខ្លួនឯងអ្នកណាក៏អត់ដឹងមកប្រាប់យើងចាហើយយើងក៏ជឿហើយយើងក៏អាចផ្លាស់ប្ដូររលកសញ្ញាបានយ៉ាងលឿនមួយទៀតទៅទាយថាខ្ញុំមួយជីវិតហ្នឹងដឹងខ្លាចជាអ្នកមានអត់ទេលោកគ្រូអញ្ចឹងណាចាមិនមែននិយាយមួយទៀតមិនមែនឲ្យអត់ជឿទេណាជឿមិនជឿកុំប្រមាថត្រូវតែជឿតែសុំទាញវាចូល law of attraction ទីព្រោះវាតកតងពីការគិតទុកមុនការគិតទុកមុនចាអញ្ចឹងយើងក៏ទៅបានទូទាយបែបតាខ្ញុំខ្លាចជាអ្នកមានអត់មែនទេចាអញ្ចឹងនៅក្នុង law of attraction គេគឺជាច្បាប់នៃការស្រូបទាញចាយើងអាចទាញរឿងជាច្រើននៅក្នុងជីវិតយើងដោយមិនចាំបាច់ពឹងផ្អែកទៅលើព្រំលិខិតឬក៏ពេលរែងវាសនាចាយើងចង់បានលុយឡានផ្ទះវិឡាយើងចង់បានអីនៅក្នុងជីវិតយើងអាចទទួលវាបានចាគ្រាន់តែផ្លាស់ប្ដូរការគិតគ្រាន់តែផ្លាស់ប្ដូររូបភាពជីវិតយើងក៏ទទួលបាននៅរឿងល្អល្អជាច្រើននៅជុំវិញខ្លួនយើងចាតែអ្នកដឹងពីអាកំបាំងមួយនេះហើយតែអ្នកអត់ទាន់អាចធ្វើចិត្តបានចេញពីខាងក្នុងព្រោះហេតុអ្វីព្រោះថាអ្នកអត់ទាន់បានមានជំនឿជាលើ law of attraction ផ្ទុយទៅវិញនៅស្រុកខ្មែរយើងមានជំនឿជឿបែបទស្សន៍ទាយអញ្ចឹងយើងជឿតាំងពីក្មេងពីណាប៉ណីមកអញ្ចឹងការទស្សន៍ទាយគឺរៀងខ្ពស់ជាងការជឿ law of attraction បែបវិទ្យាសាស្ត្រមែនឬអត់ចាអញ្ចឹងយើងក៏ទៅទាយថាងាអូខ្ញុំវាសនាខ្ញុំនេះខ្លាចជាអ្នកមានឬអត់ណោះចាអញ្ចឹងគេក៏បានទាយថាអូហូក្រណាស់ក្រហើយមិនលឺទេមិនអាចរកស៊ីអីក៏លុំលីដែរមិនអាចខ្លាចជាអ្នកមានបានទេស្ដាប់ហើយជា 1000% ថ្ងៃនេះកូនក្រុមចូលជាង10នាក់ទៀតហើយចានៅពេលដែលយើងមានជំនឿលើខ្លួនឯងយើងក៏ទទួលបានសមិទ្ធផលមួយនឹងអូនរត់លើអាប់ដេតសាហាវខ្លាំងចាអញ្ចឹងបងចាំពេលបិទ live តបឆាតខ្ញុំផងចាអូខេចាអញ្ចឹងយើងក៏ទៅស្ដាប់គេហើយមកពីផ្ទះទៅអត់អីអារម្មណ៍បែបធម្មតាលោកសញ្ញាហ្វ្រេកង់ធម្មតាតែបន្ទាប់ពីទៅស្ដាប់គេហើយនិយាយពីវាសនាជីវិតរបស់យើងហើយទៅមកដល់ផ្ទះវិញអារម្មណ៍ធ្លាក់ចុះខ្ទប់ហ្មងព្រោះគេថាមិនដឹងហ៎មកជីវិតនឹងធ្វើអីក៏អត់មានដែរក្រហើយមិនលឺចាយើងយកពាក្យនោះមកដាក់ទុកក្នុងខួរហ្មង
ពេលណាដែលបរាជ័យរឿងអីមួយនឹកឃើញពាក្យនឹងផុសឡើងមកអូមែនហ្នឹងមកពីអញវាមិនកាយអញគឺត្រូវតែក្រមែនណែអ្នកណាខ្លះធ្លាប់អញ្ចឹងពេលដែលផុសរឿងហ្នឹងមកអូមែនហ្នឹងវ័យគេទាយមកឲ្យអត់ស្ដាប់គេគេថាកុំឲ្យធ្វើចេះនៅតែធ្វើចេះអាកាយហ្នឹងវាត្រូវតែអញ្ចឹងមកអាកាយហ្នឹងវាមិនអាចមានបានទេបាក់ទឹកចិត្តខ្លួនឯងបែបអូតូម៉ាទិកសួរថាតើគំនិតដែលល្អផុសចេញមកដែលយើងនឹងត្រូវខ្លាចជាអ្នកមានដែលយើងនឹងត្រូវចាប់យកឱកាសមួយហ្នឹងយើងហ៊ានអត់អត់ហ៊ានទេព្រោះយើងជឿជាក់ថាមកជីវិតនេះខំយ៉ាងណាក៏យើងអត់អាចមានបានដែរព្រោះយើងជឿយើងអាចជឿដែលគេនិយាយមកកាន់ជីវិតយើងថាយើងអត់អាចមានបានទេហេតុអ្វីយើងជឿគេខ្លាំងម្ល៉េះចុះក្រនតែខ្លួនឯងមកប្រាប់ខ្លួនឯងថាខ្ញុំគឺជាអ្នកមានហេតុអ្វីក៏ពិបាកក្នុងការជឿខ្លួនឯងម្ល៉េះមនុស្សភាគច្រើនច្រើនតែជឿអ្នកដទៃច្រើនជាងជឿខ្លួនឯងមនុស្សភាគច្រើនតែតែមិនគោរពនឹងការគិតខ្លួនឯងតែតែសួរយោបល់ពីអ្នកដទៃមិនហាមមិនឲ្យសួរយោបល់ពីអ្នកដទៃតែពេលតែទិញកៅអៅក៏ដោយអូហូមើលពីនឹងត្រូវហឹសចិត្តខ្លួនឯងស្រឡាញ់អានេះតែសួនមិត្តភក្តិយើងថាអូពីនឹងមួយណាមិត្តភក្តិយើងថាយកអានេះយើងក៏យកតាមគេព្រោះយើងផ្ដល់ការគោរពទៅលើមតិយោបល់របស់គេជាមតិយោបល់ខ្លួនឯងយើងក៏បណ្ដោយឲ្យការនិយាយរបស់បុគ្គលជាមួយខ្លួនថាជាការប៉ិនមិនមែនមនុស្សទាំងអស់តែមនុស្សភាគច្រើនចាគេហៅថាការទស្សន៍ទាយទុកមុនអញ្ចឹងយើងខំខំខំមិនក៏ដោយក៏វាត្រូវតែលូតគំនិតនឹងចេញមកថាចែកគេទាយមកហើយរកអីអត់កើតទេដឹងតែក្រដឹងតែអូរលំរលាយចាអញ្ចឹងយើងអត់មានអារម្មណ៍ធ្វើអីទាំងអស់យើងអត់មានអារម្មណ៍ថានឹងត្រូវធ្វើអីនៅក្នុងជីវិតព្រោះយើងដឹងថាត្រូវតែចាប់អានេះខុយចាប់អានោះខុយចាប់នេះខុយចាប់នោះខុយយើងក៏ខ្លាចជាមនុស្សដែលកេងចាំប្រេងវាសនាថារកក៏រកយ៉ាងណាក៏នៅតែក្រទោះមិនរកក៏វានៅតែក្រអាសដេកថ្មងទៅវាស្រួលជាងមែនឬអត់ចាតែបើយើងទៅទាយគេថាចេះក៏អនាគតគឺមានមានខ្លាំងរស់ស៊ីអីក៏មានដែរសម្រាប់ខ្ញុំបើគេទាយថាខ្ញុំអត់ល្អខ្ញុំសុំស្ដាប់ហើយអត់តន់ជឿសិនក៏អត់ឈប់ឈប់គិតពីអានឹងទៀតឈប់ហ្មងតែបើពេលខ្ញុំទៅទាយហើយគេប្រាប់ខ្ញុំថាអាវាសនាខ្ញុំរស់ស៊ីអីក៏មានដែរមានខ្លាំងខ្ញុំក៏ជឿយ៉ាងងប់ងល់ថាយកវាមកដាក់ក្នុងខួរក្បាលខ្ញុំរហូតមានគេទស្សន៍ទាយថាខ្ញុំរកស៊ីអីក៏ឡើងរកស៊ីអីក៏មានហើយខ្ញុំជឿខ្លាំងមែនតើទោះបីជាពេលខ្ញុំបរាជ័យខ្ញុំអត់តាមបរាជ័យខ្ញុំគ្រាន់តែមានបញ្ហាយ៉ាងខ្លាំងនៅក្នុងមុខចំនួនដែលវាធ្លាក់ចុះយ៉ាងខ្លាំងលុយនៅក្នុងកងធនាគារមានត្រឹម $66ពេលហ្នឹងវាខ្សត់ខ្លាំងមែនតើហើយវាក៏បាក់ចិត្តខ្លាំងបាក់ទឹកចិត្តរហូតដល់អត់មានអារម្មណ៍ញ៉ាំបាយមានអារម្មណ៍ធ្វើអីទាំងអស់គឺគ្រប់ពេលគឺយំហូរទឹកភ្នែកលហេមលហាមចាពេលយប់ម៉ោង6 7ឡើងអស់កម្លាំងមិនមែនអស់កម្លាំងដើម្បីតែគេងគឺមានអារម្មណ៍ថាខ្លួនឯងយូរយូរទៅអត់ដឹងមិនមែនជាខ្លួនឯងបាក់ទឹកចិត្តមានអារម្មណ៍ថាបរាជ័យខ្លាំងដាល់ដល់ចំណុចតលផ្លូវតលនៃជីវិតធ្លាក់ខ្លួនទៅសល់លុយត្រឹមតែ $66ខ្ញុំអត់ដឹងថា $66វាច្រើនឬវាតិចសម្រាប់មនុស្សដែលមើលឡាយខ្ញុំតែ$66សម្រាប់ខ្ញុំកាលពីប៉ុន្មានខែមុនវាពិតជាតិចខ្លាំងមែនតើព្រោះថាពីមុនខ្ញុំក៏ក្រដែរ$66ពីមុនសម្រាប់ខ្ញុំគឺវាច្រើនតែបន្ទាប់ពីខ្ញុំបានផ្លាស់ប្ដូរខ្លួនឯងហើយខ្ញុំតមានទំហំលុយវាច្រើនជាងហ្នឹង $66វាតិចខ្លាំងបំផុតសឹងថាវាមិនមើលងាយលុយទេវាតិចអញ្ចឹងវាបាក់ទឹកចិត្តយើងខ្លាំងតែពេលហ្នឹងគឺកំពុងតែបាក់ទឹកចិត្តកំពុងតែពិបាកចិត្តទោះជាយ៉ាងណាក៏មានតែខួរក្បាលមួយវាលោតមកថាអញ្ចឹងគេទាយអញថាអញរកស៊ីអីក៏មានដែរហើយមិនបានឥឡូវវាលក់អត់ដាច់អត់មិនបានឥឡូវនឹងវាអត់លុយវាក្រអញ្ចឹងអត់អត់
់ជឿអត់ជឿមិនអត់ជឿគេទីណាព្រោះខ្ញុំដាក់ចិត្តយ៉ាងស្លងហ្មងជឿលើការទស្សន៍ទាយមួយនឹងខ្ញុំប្រាប់ហើយថាបើគេទីយើងល្អយើងជឿទៅហើយតែបើគេទីមកយើងអត់ល្អយើងស្ដាប់សិនហើយកុំតាន់អាកុំតាន់អាវិភាគវែងញ៉ៃទុកវាសិនកុំយកវាមកកឹកក្នុងខួរក្បាលនាំតែស្រោបពីចូលជីវិតអញ្ចឹងយើងជឿអីយើងកឹកអីយើងទទួលបាននឹងពេលដែលខ្ញុំបរាជ័យខ្លាំងធ្លាក់ចុះដល់ចំណុចមួយដែលអត់ធ្លាប់ធ្លាក់ចូលពីមុនក្នុងកងធនាគារ66ដុល្លារតែលុយសុទ្ធខាងក្រៅគឺអត់មានទេវាមានអាក្នុងកងដែលត្រូវបានដកចេញដកចេញដកចេញរាល់ថ្ងៃកងហ្នឹងឥឡូវវានៅរក្សាទុកមួយខ្ញុំរហូតហ្នឹងខ្ញុំនៅតែមានកងធនាគារហ្នឹងហើយមាន statement មួយហ្នឹង66ដុល្លារបើមិនជឿបើកឲ្យមើលសាហាវខ្លាំងណាស់66ដុល្លារអញ្ចឹងយើងចាប់ដើមអស់បាក់ទឹកចិត្តបដ ாய் តែទោះបីជាយ៉ាងណាវាលុតផុសគំនិតមួយនឹងចេញមកថាអឺចៅឯងណាអនាគតទៅគឺដឹងតែខ្លាចជាអ្នកមានហ្មងហោស៊ីអីក៏មានដែរធ្វើអីតែកុំឲ្យដេកផ្ទះតែដេកផ្ទះអត់មានទេហោស៊ីអីក៏ដល់ចាប់អីក៏មានចាប់អីក៏ដោះចាប់អីក៏មានយកពាក្យហ្នឹងយកមកពិចារណាដែលពាក្យហ្នឹងត្រូវបានទូទាយយូរមកហើយចាប់ដើមយកពាក្យហ្នឹងមកជាស្ពានសម្រាប់តោងឡើងយើងអត់បានដាក់ការជឿលើខ្លួនឯងតែពិតបើក្នុងថ្ងៃហ្នឹងខ្ញុំប្រាប់ខ្លួនឯងថាចេះអត់ទេអញត្រូវចាក់ជាអ្នកមានយើងក៏អាចតោងឡើងតែអារម្មណ៍យើងវាអត់ជឿលើខ្លួនឯងព្រោះគេថាមនុស្សយើងពេលខ្លះអត់ជឿលើអ្វីដែលខ្លួនឯងគិតនឹងនិយាយទេតែយើងជឿយ៉ាងងប់ងល់លើអ្វីដែលអ្នកដទៃនិយាយមកកាន់ជីវិតរបស់យើងអញ្ចឹងនៅក្នុងថ្ងៃដែលបាក់ទឹកចិត្តខ្លាំងពិបាកចិត្តខ្លាំងផុសរឿងនឹងឡើងចេញមកគេទូទាយថាជីវិតខ្ញុំវាត្រូវតែមានធ្វើអីក៏ដោយឲ្យតរស៊ីអីគឺដងតែមានហ្មងអត់អាចក្របបានទេខ្ញុំក៏ចាប់ដើមយកពាក្យនឹងមកគិតអឺគេទាយអញមានហេតុអីបានអញទៅជាក្របអញ្ចឹងវិញចឹងថាវាសោះលុយដល់66យើងវាអស់លុយអាលីងហើយត្រូវតែអត់ទេអញត្រូវតែមានគេទាយមកហើយអញត្រូវតែមានអត់ក្របទេអញ្ចឹងខ្ញុំចាប់ដើមងើបឡើងមកវិញងើបដល់ក្តីសង្ឃឹមថាវាគ្រាន់តែជាការសាកចិត្តវាគ្រាន់តែជាលំហាត់នៃជីវិតការ go bankrupt ការបរាជ័យមួយនេះគ្រាន់តែជាលំហាត់ជីវិតព្រោះខ្ញុំនឹងមានរឿងល្អល្អជាច្រើនទៀតដែលអនាគតខ្ញុំទោះទីដឹងមុនថាខ្ញុំនឹងខ្លាចជាអ្នកមានអញ្ចឹងខ្ញុំយកអំណងដាក់ក្នុងខួរក្បាលខ្ញុំលោកវាប្រៀបបានដូចទៅនឹង law of attraction ដែលគេប្រាប់ថាអ្នកចង់បានរូបភាពមួយណានៅក្នុងជីវិតអ្នកក៏មកគិតតែរូបភាពមួយហ្នឹងព្រោះគ្រប់ពេលដែលយើងដឹងពីលទ្ធផលយើងក៏នឹងមានកម្លាំងយ៉ាងខ្លាំងក្នុងការបន្តទៅមុខហើយចុះអ្នកដែលដឹងអត់ថានៅពេលដែលអ្នកដឹងថា3ខែទៀតអ្នកស្លាប់ហើយសួរថាមានអារម្មណ៍ប្រមូលលុយហ៎មានអារម្មណ៍ថាចង់រកស៊ីអីដើម្បីជីវិតចុងក្រោយថាឲ្យវាខ្លាចជាបុគ្គលជោគជ័យអីអត់ No ព្រោះយើងដឹងពីលទ្ធផលថា3ខែទៀតយើងស្លាប់ហើយអញ្ចឹងយើងក៏មកគេងចាំតែក្តីស្លាប់ចាអាហ្នឹងគឺជាការដឹងមុននៃ result អញ្ចឹងនៅពេលដែលយើងដឹងមុននៃ result ដែលបំបាក់ទឹកចិត្តយើងខ្លាំងបំផុតយើងកំពុងតែក្រកំពុងតែពិបាកកំពុងតែរលំរលាយបរាជ័យហើយលក់វាមិនដាច់ហើយធ្លុយក៏វាចេញពីកង់ដែរហើយយើងក៏មកអង្គុយមើលឃើញលទ្ធផលថាចេះលុយអញក៏ធ្លាក់តិចទៀតអញក្រលហាមហៅលែងលឺហើយអញ្ចឹងយើងក៏មើលឃើញលទ្ធផលជាស្រេចហើយយើងក៏ជឿថាអញក្រមែនហើយលើកនេះអញវិវរហើយអញ្ចឹងវាដើរដល់ផ្លូវតលហើយយើងក៏អត់មានអារម្មណ៍ធ្វើអីទាំងអស់យើងមកអង្គុយរងចាំពេលវេលាណាមួយដែលវាទៅដល់នៅលទ្ធផលដែលយើងទស្សន៍ទាយខ្លួនឯងទុកមុនគឺការបរាជ័យលំដាប់ VIP តែនៅក្នុងការពីប្រមាណខែមុនខ្ញុំក៏មានអារម្មណ៍ថា
ខ្ញុំសរសើរខ្លួនឯងដែរដែលខ្ញុំអត់នឹកឃើញពីរីសាជីវិតមួយហ្នឹងផ្ទុយទៅវិញខ្ញុំនឹកឃើញពាក្យដែលគេទាញមកជីវិតខ្ញុំថាខ្ញុំប្រុសស៊ីអីក៏មានដែរខ្ញុំត្រូវតែមានខ្ញុំមិនអាចក្របានទេថាចេះគេថាខ្ញុំប្រុសស៊ីអីក៏មានដែរអញ្ចឹងខ្ញុំចេះមកឆ្ងល់ថាចេះអះបើគេទាញបើគេមិនណាត់នឹងទាញមកយើងថាយើងរកស៊ីអីក៏មានដែរយើងខ្លាចអីគេយើងមានអារម្មណ៍ថាយើងមានអីមួយដែលអាងអ្នកខ្លះបរាជ័យព្រោះអត់មានអីចាប់តោងអ្នកខ្លះបរាជ័យព្រោះអត់មានអីនឹងអាងមិនមែនអាងលុយទេអ្នកខ្លះក៏អាងលុយក៏បានដែរពួកគេគិតថាអាអាលុំមួយហ្នឹងគេនៅមានលុយទៀតអាហ្នឹងវាធ្វើឲ្យគេមានកម្លាំងចិត្តក្នុងការបន្តទៅមុខទៀតបានធ្លាប់អត់ពេលដែលរកស៊ីបែបលុយប្រផិតប្រផោយឲ្យបាក់ទឹកចិត្តទៀតលុយត្រៀមរកស៊ី $5,000 ធ្វើជាប់ធ្វើឡើងស្រាប់តែវាលើ5,000នឹងទៀតចាប់ដាក់បាក់ទឹកចិត្តរកអត់ទាន់បានទៀតបាក់ទឹកចិត្តបាក់ទឹកចិត្តខ្លួនឯងស្របពេលនឹងលុយដែលនឹងអត់មានអីអាងនៅពីក្រោយបិទអូតូម៉ាទិកបរាជ័យអូតូម៉ាទិកនៅពេលដែលយើងមានអ្វីដែលមួយដែលអាងនៅពីក្រោយខ្នងយើងទោះបីជាវាមើលឃើញឬមើលមិនឃើញក៏ដោយតែវាតាក់ទងត្រឹមតែខួរក្បាលយើងឯងអញ្ចឹងយើងក៏ចាប់ដាក់មានកម្លាំងចិត្តពេញពីខាងក្នុងកម្លាំងអត់ចាំបាច់ផ្ដោតទៅលើការញ៉ាំចំណីអាហារតែមួយមុខទេការញ៉ាំចំណីអាហារគឺវាល្អសម្រាប់ខ្លួនយើងឲ្យយើងមានកម្លាំងតែកម្លាំងដែលពិតប្រាកដដែលជួយយើងឲ្យជោគជ័យគឺជាកម្លាំងដែលចេញពីខាងក្នុងចា៎អញ្ចឹងនៅក្នុងថ្ងៃនេះយើងក៏មកខមមិនបែបងាយងាយស្រួលស្រួលដើម្បីឲ្យជីវិតយើងធ្វើការផ្លាស់ប្ដូរដូចគ្នាចា៎អញ្ចឹងខ្ញុំជឿតែរឿងល្អប៉ុណ្ណោះមែនអត់ចា៎ខ្ញុំជឿតែរឿងល្អក្នុងជីវិតខ្ញុំប៉ុណ្ណោះខ្ញុំសូមអត់ទទួលជឿរឿងអាក្រក់ដែលកើតឡើងនៅលើជីវិតខ្ញុំទោះបីជាវាមិនទាន់កើតឡើងឬវាជិតកើតឡើងអីក៏ដោយតែសំខាន់វាអត់ទាន់កើតឡើងទេអញ្ចឹងខ្ញុំសូមអត់ជឿលើរឿងអាក្រក់នៅក្នុងជីវិតតែខ្ញុំសូមជឿតែរឿងល្អនៅក្នុងជីវិតប៉ុណ្ណោះ comment ខ្ញុំសូមជ្រើសជឿតែរឿងល្អនៅក្នុងជីវិតប៉ុណ្ណោះអូខេ repeat ខ្ញុំសូមជឿតែរឿងតែរឿងអីគេតែរឿងអីគេចង់ជឿរឿងអីគេជឿរឿងអីគេជឿរឿងអីគេអូខេខ្ញុំសូមជឿតែរឿងល្អប៉ុណ្ណោះក្នុងជីវិតខ្ញុំសូមមើលសិនតើអ្នកណានៅជឿរឿងអាក្រក់ទៀតចាវាមាន evidence ខ្លាំងមែនតើហ្មងវាមាន affirmation ហ្មងការបញ្ជាក់ច្បាស់លាស់ហ្មងថាគ្រាន់តែការគិតគ្រាន់តែការជឿរបស់យើងក៏អាចផ្លាស់ប្ដូរជីវិតយើងបានដែរនៅក្នុង law of attraction គេឲ្យយើងជឿបែបនេះតែយើងអត់អាចជឿបានព្រោះយើងភ័យច្រានអត់ជឿលើការគិតខ្លួនឯងទេមានអារម្មណ៍ថាយើងដឹងព្រឿងប៉តៃឲ្យយើងមកកុហកខ្លួនឯងយើងធ្វើអត់បានទេតែយើងអាចនឹងជឿលើអ្នកដទៃព្រោះយើងអត់ដឹងថាគេកុហកយើងឬមិនកុហកអីមែនទេអញ្ចឹងបើគេថាជីវិតយើងគឺក្រគឺយើងក្រតែបើគេថាជីវិតយើងមានគឺយើងដឹងតែសុបាយចិត្តហ្មងវាតែតែលិចរឿងនឹងមករហូតរឿងដែលយើងត្រូវបានទូទាយមកអញ្ចឹងគ្រប់ពេលដែលខ្ញុំបាក់ទឹកចិត្តឬក៏មានអារម្មណ៍ថាអាការងាររស់ស៊ីយើងវាធ្លាក់ចុះខ្លាំងណាស់អញ្ចឹងខ្ញុំតែតែមានជំនឿអឺហ្មងជឿហ្មងទោះបីជាកងតនីគេខ្ញុំមានលុយតែ $66ហើយខ្ញុំដឹងថាលុយ $66ហ្នឹងវានឹងចេញពីជីវិតខ្ញុំនៅថ្ងៃបន្តទៀតតែពីហ្នឹងហើយខ្ញុំបាក់ទឹកចិត្តខ្លាំងពេកខ្ញុំក៏អត់ដឹងត្រូវធ្វើអីខ្ញុំចាប់ដើមអង្គុយគិតពីមុនមកវិញវាក៏ផុសនៅរឿងនឹងឡើងមកហើយខ្ញុំក៏ជឿហ្មងថាចេះបើគេជ្រុលតាទាយើងថាវាមានហើយយើងរកអីក៏វាមានដែរហើយយើងមកអង្គុយបាក់ទឹកចិត្តធ្វើអីបើយើងដឹងពីអនាគតយើងហ្នឹងថាអនាគតយើងគឺជាអ្នកមានអញ្ចឹងចាប់ដើមងើបឡើងដោយកម្លាំងចិត្តងើបឡើងដោយការអឺជឿហ្មងដោយមានការអាងពីក្រោយខ្នងហ្មងដូចមានពីណានៅក្រោយខ្នងយើងអាងអញ្ចឹងណាចាគឺយើងអាងហ្មងអត់ខ្វល់សំខាន់គេទាយមកឲ្យថាអញត្រូវតែខ្លាចជាអ្នកមានរកស៊ីអីក៏ត្រូវតែមានដែរអត់មានរឿងអឺ
ការបរាជ័យលើកនេះមិនជាការចង់បញ្ចប់នៃជីវិតទេព្រោះជីវិតខ្ញុំនឹងអនាគតខ្ញុំត្រូវតែមានអញ្ចឹងខ្ញុំទទួលជ្រើសរើសរឿងដែលខ្ញុំជឿថាខ្ញុំពិតជាមានលុយហើយនៅពេលដែលយើងជំនះនៅឧបសគ្គនឹងបានយើងក៏មានលុយពិតមែនអូដូចនៅអ្វីដែលគេទីបេះបិទហ្មងចា៎បេះបិទហ្មងអញ្ចឹងខ្ញុំនឹងជឿតែរឿងល្អល្អក្នុងជីវិតអ្នកណាចង់ទីអីទីទៅមិនមែនមិនអត់ជឿឲ្យកុំប្រមាថអីថាមិនជឿកុំប្រមាថចា៎យើងត្រូវតែជឿយើងម្នាក់ម្នាក់ត្រូវតែមានជំនឿតែយើងត្រូវតែជ្រើសជឿតែរឿងល្អល្អបានហើយបើគេទីយើងមិនល្អយើងស្ដាប់ឲ្យកុំតន់អាកុំតន់អាយកមកវិភាគព្រោះរឿងហ្នឹងវាអត់តន់កើតឡើងទេពាក្យថាទីមានន័យថាទីមិនតន់ខ្លាចជាការពិតទេចា៎អ្នកណាខ្លះដែលទៅទស្សន៍ទីពាក្យដិតកាលហ៎មនុស្សគ្រប់គ្នាកើតតែងតែទទួលទាយពីអនាគតដែលវាអត់តាន់កើតអញ្ចឹងពាក្យថាទូទាយគឺពាក្យថាទាយវាសត្វតែមិនតាន់កើតតែទាំងអស់ហ្នឹងហើយវាក៏មិនតាន់បញ្ជាក់ថា 100% គឺជាការពិតអញ្ចឹងរឿងអីហេតុអីយើងទៅយកព្រំលិខិតយើងទៅយកជីវិតយើងទៅយកវាសនារបស់យើងទៅជឿនៅរឿងអវិជ្ជមានធ្វើអីទៅជឿលើរឿងអាក្រក់ទៅអីបើយើងជឿលើរឿងអាក្រក់បានន័យថាយើងរាល់ថ្ងៃកំពុងតែដេកចាំថ្ងៃណាមួយដែលរឿងអាក្រក់ហ្នឹងវានឹងកើតឡើងហើយយើងក៏គិតថាអះការទាយនឹងខ្លាចជាការពិតមែនពិតតែម្ដងចាអញ្ចឹងខ្ញុំសូមជឿតែរឿងខ្ញុំសូមជឿតែរឿងជឿតែរឿងអីគេចាខមមិនឲ្យស្ដាប់ឲ្យបានអូខមមិនឲ្យធ្វើឲ្យបានចាយើងត្រូវតែជឿតែរឿងដែលល្អបានហើយអញ្ចឹងពេលដែលខ្ញុំបាក់ទឹកចិត្តហើយខ្ញុំចាប់បាននឹកឃើញនៅអ្វីដែលគេទូទាយមកខ្ញុំក៏មានអារម្មណ៍ថាត្រូវហើយខ្ញុំគឺជាអ្នកមានគេទាយមកហើយខ្ញុំគឺជាអ្នកមានពេលហ្នឹងចង់ឈួតហ្មងព្រោះវាពិបាកចិត្តខ្លាំងពេកអត់ដឹងថាត្រូវធ្វើមកជាមិនអីវាថាវាអស់លុយអាលីងពីខ្លួនហ្មងណាអញ្ចឹងចាប់ដាប់បាក់ទឹកចិត្តខ្លាំងតែស្អាតតែមានខអាងមួយនៅពីក្រោយខ្នងមិនមែនជាមនុស្សមិនមែនជាអីទាំងអស់តែគឺជាការជឿនៅក្នុងខួរក្បាលដែលជឿពាក្យគេនិយាយថាធ្វើអីធ្វើដឹងតែមានលុយឲ្យរកស៊ីអីក៏ដោយចង់លក់អីក៏ដោយគឺត្រូវតែមានលុយខ្លាចជាអ្នកមានហ្មងកុំឲ្យតែដេកនៅផ្ទះអញ្ចឹងខ្ញុំចាប់ដើមគេថាមានអញមានហើយអញមិនខ្វល់ទេលើកហ្នឹងវារៀងរកាន់រកងតិចតែខំតិចទៀតដឹងខ្លាចជាអ្នកមានមកឡើង confident ពីខាងក្នុងហ្មងចង់បញ្ចប់វាពិតជាដូចពាក្យដែលគេទាយមែននៅពេលដែលយើងមានកម្លាំងចិត្តហើយយើងជឿងប់ងល់លើរឿងអ្វីមួយរឿងនោះវាកើតឡើងក្នុងជីវិតពិតរបស់យើងមែនណាអញ្ចឹងយើងទទួលជឿតែរឿងល្អបានហើយចាមួយទៀតអ្នកខ្លះអត់តន់កាយទៅទស្សន៍ទាយគូប្រេងមានវិធីណាដែលធ្វើឲ្យយើងសាងចំណូលចិត្តលើខ្លួនឯងចូល course online សាងអនាគតលុយលានខ្ញុំនិយាយពីអាជំនឿហ្នឹងដែរណាចានិយាយផ្ដោតខ្លាំងហ្មងចាអញ្ចឹងអ្នកខ្លះក៏តន់បានកែណាក៏ទៅទាយរកគូភេងដឹកគ្នាទៅទាយគូភេងស្រាប់តែហើយគេទាយថាអាគូភេងយើងអ្នកមានអញ្ចឹងណាឲ្យយើងអយយើងអីទៅតែអ្នកខ្លះទៅបានទោះទាយថាគូព្រេងខ្លួនឯងណាមិនមែនកំឡោះទេគឺត្រូវតែពោះម៉ាយគឺត្រូវតែពោះម៉ាយឲ្យមានកូនយើងយកមកកឹតអះមិនក៏ជីវិតវាសនានឹងវាបែបហ្នឹងអះធ្វើមិនយកគេទាយមកអញ្ចឹងថាយស្រាប់តែកំឡោះមកចូលទៅដឹងណាមើលមិនឃើញក្នុងកៅភ្នែកមើលមិនឃើញព្រោះអីនៅពេលដែលគេចូលសួរយើងក៏លោតផុសនៅរឿងដែលយើងជឿការទស្សន៍ទាយថាគូព្រេងរបស់ខ្ញុំមិនមែនជាកំឡោះគូព្រេងរបស់ខ្ញុំគឺជាពោះម៉ាយតើអ្នកណាខ្លះដែលធ្លាប់ជួបរឿងបែបនេះគូព្រេងរបស់ខ្ញុំមិនមែនជាកំឡោះទេតែគូព្រេងរបស់ខ្ញុំគឺត្រូវតែជាពោះម៉ាយអញ្ចឹងចង់កន្លោះមកភូមិកន្លះភូមិមកប្រទេសមកចំហៀងប្រទេសចូលស្ដីតដឹងស្រែកតាមមិនយកព្រោះជឿជាក់ថា
គូប្រេងខ្ញុំគឺជាពោះម៉ាយមិនមែនជាកំឡោះអញ្ចឹងពេលដល់ពោះម៉ាយចូលទៅដឹងពងអាត្រូវតែនឹងគូអញឯងតោះអញព្រមតើមកអត់មានញ៉េញ៉ៃយូចាអាហ្នឹងគឺជាការជឿយើងអត់បានមកប្រាប់ខ្លួនឯងថាគូប្រេងយើងគឺជាអ្នកមានសង្ហាយស្អាតយើងអត់ដែរប្រាប់ហើយអត់ដែរជឿខ្លួនឯងផ្ទុយទៅវិញយើងបានជឿនៅលើពាក្យសម្ដីផ្សេងផ្សេងហើយយើងយកអាការជឿហ្នឹងយកមកទុកក្នុងខួរក្បាលរបស់យើងទុកឡើងចង់ដុសស្លែដុសស្នឹងណាខ្ញុំប្រាប់ទាយ10ឆ្នាំកន្លងផុតទៅក៏ដោយក៏នៅតែអាទីនឹងអត់ភ្លេចដែរពេលខ្លះរឿងខ្លះយើងចង់ភ្លេចតែយើងភ្លេចវាបានវិញលោតមកហ្មងតែរឿងខ្លះដែលយើងចង់ចាំយើងចាំវាបានដែរដូចជានៅពេលដែលយើងចិត្តប្រឡងយើងចង់ចាំមេរៀននឹងខ្លាំងណាយើងចង់ចេះធ្វើលំហាត់មួយនឹងខ្លាំងតែយើងអត់ចេះទេព្រោះយើងអត់ចង់ចាំដោយងាយងាយស្រួលស្រួលយើងចង់ខ្លាំងពេកបែបពិបាកគេអញធ្វើតែចាំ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 អូតឹងទ្រូងមែនតែនតែនៅពេលដែលទៅស្ដាប់គេទាយវិញអត់មានតឹងទ្រូងចឹងឯងស្ដាប់បែបជក់ចិត្តដឹកអារម្មណ៍ហ្មងគេនិយាយអីក៏ផ្លុកផ្លុកផ្លុក10ឆ្នាំកន្លងផុតទៅការទោះទាយគេនិយាយពីអីពីអីចាំទាំងអស់ក្នុងខួរក្បាលសុំថាគេនិយាយគេនិយាយទៀតគេនិយាយស្អីសុំថាយើងកុបពីមកទាំងអស់ដូចហ្មងយើងចាំមើលសែនចាំតែបើរឿងរៀនវិញគឺអត់ចាំសោះចាអញ្ចឹងនៅពេលដែលយើងជឿអញ្ចឹងវាធ្វើឲ្យយើងចាំបើយើងជឿជាក់ថាយើងរៀនបកែបើយើងជឿជាក់លោកគ្រូរបស់យើងយើងក៏រៀនបកែយើងក៏ចាំដូចគ្នាតែណាស់តាមយើងនឹងស្អប់ការទៅរៀនយើងស្អប់ការធ្វើលំហាត់យើងស្អប់ការប្រឡងចាមិនតែស្អប់អីបែបស្អប់ខ្លាំងឯងតែវាមិនសូវចូលចិត្តចាខ្ញុំដូចគ្នាខ្ញុំក៏មិនសូវចូលចិត្តណាដែរអារឿងប្រឡងនឹងអូហូធុញខ្លាំងលោកព្រះចាអញ្ចឹងយើងក៏ខ្លាចតែជាសិស្សម្នាក់ដែលអត់ប្រកែដូចគេសួរថាសិស្សប្រកែណាដែលមិនចូលចិត្តរៀនអូគេចូលចិត្តរៀនខ្លាំងណាតែណាស់តែយើងនេះវាមិនមែនជាជំនាញយើងយើងក៏មិនជឿចាអញ្ចឹងអ្នកណាខ្លះញោមអូខ្ញុំអត់បានអានខមមិនទេណាអត់តាមអានខមមិននេះចាការគិតស្មើនឹងអនាគតចាត្រូវហើយអញ្ចឹងពេលដែលយើងជឿហ្មងថាគូប្រេងខ្លួនឯងគឺពោះម៉ាយឯងកន្លោះហ្នឹងមែនទេកន្លោះចូលតដឹងលោកហើយលោកមករេលប្រទេសមកចំហៀងផែនដីមិនខ្ចីយកកៅនេត្រាទៅមើលអ្នកឯងជាដាច់ខាតព្រោះខ្ញុំជឿជាក់ថាគូប្រេងខ្ញុំគឺជាពោះម៉ាយពោះម៉ាយចូលតដឹងពងការទៅផ្លែតែម្ដងអត់ខ្វល់យូរហើយក៏បាននិយាយទៅចេះអាមែនតាគូប្រេងអញគឺជាពូម៉ាយមែនអានឹងវាតកតងពីការជឿដូចគ្នា law of attraction ច្បាប់នៃការស្រូបទាញច្បាប់នៃចក្រវាឡច្បាប់នៃទំនាញផែនដីចាវាបែបងាយងាយស្រួលស្រួលគិតអីគឺវាមកនឹងពេលខ្លះគេថាចេះទោះបីជាអ្នកមិនស្គាល់មិនជឿឬមិនចង់អនុវត្ត law of attraction តែអ្នកបានអនុវត្តវាតាំងពីអ្នកកើតមកម្លេះចាអញ្ចឹងមើលសម្បត្តិការកត់គូប្រេងអនាគតការរៀនស្នេហាគ្រួសារសិតតែយើងបានឆ្លងកាត់ law of attraction នឹងអស់តែយើងអត់ដឹងខ្លួនផងហ្នឹងចាចុះថ្ងៃនេះពេលនេះយើងដឹងហើយរឿងអីយើងបដិសេធព្រមលិខិតមកលេបតបអនាគតយើងបានទៀតអត់មែនទេបើគេទាយយើងថាយើងបានប្តីពោះម៉ាយយើងក៏ទៅប្រាប់យើងក៏មកប្រាប់ខ្លួនឯងថាអញមិនជឿខ្ញុំត្រូវតែបានប្តីកំឡោះហើយជាអ្នកមានទៀតហើយមុខស្អាតទៀតអូហូគិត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 រាល់ថ្ងៃថ្ងៃណាមួយបានសម្រេចដូចបំណងចាចុះបើគេប្រាប់ទៀតថាជីវិតអ្នកឯងអាចមានបានឯក្រខ្លាំងណារស់មួយថ្ងៃបានត្រឹមមួយថ្ងៃឯងចាមិនជឿមិនជឿខ្ញុំសុំជឿខ្លួនឯងវិញខ្ញុំសុំធ្វើអនាគតខ្លួនឯងវិញខ្ញុំសុំបង្កើតវាទៅខ្លួនឯងវិញអញ្ចឹងយើងក៏មកគិតថាខ្ញុំគឺជាអ្នកមានរស់ស៊ីអីក៏មានដែរលោកព្រះចារកចោះពេលណាដែលបាក់ទឹកចិត្តពេលណាដែលកំពុងតែពិបាកចិត្តពេលណាដែលវាកំពុងតែបរាជ័យក៏យកការជឿនឹងយកមកដាក់នៅក្នុងខួរក្បាលថាយើងគឺជាអ្នកមានអញ្ចឹងបើកំបញ្ហាប៉ុណ្ណឹងណា
វាមិនមែនជាបញ្ហាធំដុំទេព្រោះយើងគឺជាអ្នកមានយើងដឹងទុកមុនរួចហើយយើងដឹងទុកមុនរួចហើយចាហើយមកទៀតអឺប្តីអត់មានស្រីឬមានស្រីអត់ដឹងទេណាសំខាន់គិតឲ្យដេកយល់សពអូអញសង្ស័យប្តីមានស្រីសង្ស័យមួយថ្ងៃគិតទៅពីសង្ស័យគិតគិតពីស្រីប្តីគិតពីស្រីប្តីតាទាយគេថាមានស្រីដេកយល់សពប្តីមានស្រីគិតប្តីមានស្រីមុនដំបូងប្តីអត់មានស្រីទេតែយើងគិតពេកយើងគិតរហូតដល់យើងខ្វះអារម្មណ៍ស្រឡាញ់យើងគិតរហូតដល់យើងគិតតែប្រឿងអវិជ្ជមានហើយទីបំផុតប្តីយើងក៏ធន់យើងហើយពិភពលោកនេះក៏ប្រទានស្រីប្តីយើងមកឲ្យយើងពិតមែនចារាល់ការគិតគឺជាការពិតការគិតរបស់មនុស្សម្នាក់ស្មើនឹងការកម្ងទៅកាន់ផែនដីផែនដីមានតួនាទីតែម្យ៉ាងគឺសម្រាប់នៅបំរងប្រាថ្នារបស់យើងមិនថាអ្នកកំពុងតែស្រឡាញ់ឬមិនស្រឡាញ់ចង់បានឬមិនចង់បានចូលចិត្តឬមិនចូលចិត្តតែបើអ្នកគិតជឿហៅចូលក្នុងជីវិតរាល់ថ្ងៃអ្នកក៏ទទួលបានរឿងមួយនឹងក្នុងជីវិតមែនគាត់ទៅពេលខ្លះរឿងនឹងអាចបែប10ឆ្នាំ20ឆ្នាំ30 40ឆ្នាំបានវាខ្លះជាការពិតរឿងខ្លះគ្រាន់តែគិតថ្ងៃហ្នឹងស្អែកខ្លះជាការពិតឬក៏គិតពេលព្រឹកល្ងាចខ្លះជាការពិតចា៎អានោះវាតាក់តងលើអារម្មណ៍ជឿយើងកាន់តែជឿប៉ុណាយើងកាន់តែគិតពីខាងក្នុងប៉ុណារឿងនឹងវាកាន់តែខ្លះជាការពិតបែបលឿនខ្លាំងបំផុតចា៎អញ្ចឹងបើមិនចង់ឲ្យរឿងមិនល្អចូលក្នុងជីវិតយើងក៏គង់តែជឿរឿងអពមង្គលនៅក្នុងជីវិតយើងបើចង់ឲ្យជីវិតយើងមានតែរូបភាពល្អល្អយើងក៏មកជឿតែលើរូបភាពល្អល្អបានហើយមែនទេចាជឿតើរូបភាពល្អល្អបានទេតើជឿតើអីរូបភាពមិនល្អក្នុងជីវិតអត់ជឿយើងតើជឿតើរឿងល្អល្អបានទេចាអូខេអញ្ចឹងខ្ញុំជ្រើសជឿតែរឿង practice go ចា go អញ្ចឹងនិយាយក៏បាននិយាយក្នុង live ឥឡូវនេះក៏បានឬក៏ comment ក៏បានចាពេលដែលយើងទៅ share comment បានន័យថាយើងកំពុងតែប្រាប់ខួរក្បាលខ្លួនឯងថាខ្ញុំជឿតែរឿងល្អល្អចាពេលដែលយើងទៅ share បានន័យថាយើងកំពុងគិតរឿងនៅក្នុងខួរក្បាលអញ្ចឹងរឿងទាំងអស់គឺវានឹងคล้ายជាការពិតហ្មងព្រោះយើងទៅ share ហើយប្រតិភរថ្ងៃចាអញ្ចឹងនៅថ្ងៃណាមួយវាក៏คล้ายជាការពិតអញ្ចឹងយើងសុំតែជឿរឿងល្អបានឯមែនទេចាហើយខ្ញុំក៏ជួបតែរឿងល្អដូចគ្នាចាបើគេទីថាយើងនឹងវាលក់មិនដាច់បើគេថាយើងនឹងលក់មិនដាច់ហើយយើងតែជឿតាមគេថាយើងនឹងលក់មិនដាច់ដូចគេដែរអញ្ចឹងយើងប្រកាសជាលក់ដាច់ទេនៅក្នុងថ្ងៃហ្នឹងហ្មែនទេចង់បើយើងនិយាយថាខ្ញុំជឿថាខ្ញុំនឹងលក់ដាច់ខ្ញុំជឿថាខ្ញុំជាអ្នកលក់មួយដែលខ្លាំងនៅលើអនឡាញមួយនេះឬទៅនៅលើអឺអូហ្វឡាញមួយនេះខ្ញុំជឿថាខ្ញុំលក់ដាច់ខ្ញុំជឿថាខ្ញុំលក់ដាច់ខ្ញុំជឿលើផលិតផលខ្ញុំជឿថាខ្ញុំធ្វើបានអូជឿអត់មានអត់លក្ខខណ្ឌចាអញ្ចឹងយើងក៏លក់ដាច់មែនអត់ឥឡូវអ្នកនរគ្នាជឿអត់ថាយើងពិតជាទទួលបានលុយក្នុងជីវិតបែបងាយសបាយយ៉ាងជឿឬអត់បើជឿខមមិនថាជឿខ្ញុំជឿថាខ្ញុំបានលុយច្រើនក្នុងជីវិតខ្ញុំជឿថាថ្ងៃស្អែកខ្ញុំដឹងតែលក់ដាច់ខ្ញុំជឿថាជីវិតខ្ញុំមានតែរឿងល្អបានហើយចាអូហូជឿហ្មងជឿឡើងខ្លាំងហ្មងអើជឿអត់មានអស់លុយផងជឿមានតែបានលុយរឿងអីអត់ហ៊ានជឿមែនទេរឿងអីអត់ហ៊ានជឿណោះអូខេត្រូវខ្ញុំគិតតែរឿងល្អល្អអូហូខ្ញុំជឿតែរឿងល្អល្អចាត្រូវហើយយើងទទួលជឿតែរឿងល្អល្អបានហើយជឿថាថ្ងៃស្អែកដឹងតែលក់ដាច់ជឿថាថ្ងៃស្អែកដឹងតែបានលុយជឿកັບសេរីហ្មងអូចង់ពិណាថាអីធ្វើអត់ខ្វល់សំខាន់អូនជឿហ្មងចាបើអ្នកជឿអ្នកចុច share មួយបើអ្នកជឿអ្នកចុច share មួយបើអ្នកជឿអ្នក comment ថាជឿ
មើលសិនថាអ្នកណាជឿខ្លះមើលសិនអូហូខ្ញុំជឿជឿព្រលមែនអូព្រលអូចុះឥឡូវបាត់ព្រលនៅអត់ដឹងទេហេតុអីក៏វាព្រលចឹងណោះចាបងនិយាយត្រូវព្រោះការគិតជំរុញឲ្យយើងធ្វើបានលទ្ធផលចាត្រូវហើយការគិតគឺជួយជំរុញយើងឲ្យបានលទ្ធផលចាហើយបើយើងគិតថាយើងអាចធ្វើបានយើងក៏អាចធ្វើបានហើយបើយើងជឿថាយើងនឹងក្រយើងក៏ក្រចាអ្នកមានគេដែរជឿថាគេក្រគេជឿថាគេមានចាចុះបើគេគិតអញ្ចឹងហើយយើងក៏មិនគិតតាមគេទៅបើគេគិតអញ្ចឹងគេខ្លាចជាអ្នកមានអស់គ្រប់គ្នាអីយើងនៅគិតស្មុកដល់ណាទៀតមែនទេចាអញ្ចឹងពីមុនអូខ្ញុំគិតចង់ខ្លាចជាអ្នកមានតែគិតចិត្តមួយទៀតថាអញមិនអាចខ្លាចជាអ្នកមានបានទេព្រោះអញកើតមកវាក្រខ្លាំងចាអញ្ចឹងយើងក៏ត្រឡប់មកជឿអូហូមានអ្នកជឿចំនួនអ្នកជឿច្រើនខ្លាំងមែនតែនចាល្អថ្ងៃស្អែកដឹងទៅលក់ដាច់ដឹងទៅបានលុយចាបានលុយលក់ដាច់អូខេចាអញ្ចឹងខមមិនលេខខមមិនពាក្យជឿឬក៏ខមមិនលេខ33មិនដល់3បញ្ជាក់ថាអ្នកជឿថាអ្នកខ្លាយជាអ្នកមានអ្នកជឿថាអ្នកលក់ដាច់អ្នកជឿថាអ្នកមានលុយច្រើនច្រើនអ្នកជឿថាអ្នកនឹងទទួលបានលុយល្អជីវិតរឿងល្អក្នុងជីវិតខមមិនលេខ33គឺជាលេខហុងស៊ុយខមមិនលេខ33ខ្ញុំមានអារម្មណ៍ថាខ្លួនឯងផ្លែកហេតុអីបានផ្លែកចាអញ្ចឹងអ្នកដែលគាត់ចង់បានមុខសមមកភ្លឺមានសំណាមមុខស្អាតស្អាតខ្ជូតខ្ជូតចាកុំភ្លេចណាផលិតផលម្ដាម K Skin Care ផលិតផលម្ដាម K Skin Care យើងចាវាជួយមុខយើងសមមកភ្លឺមានសំណាមបាត់មុនបាត់ស្នាមបាត់ជាន់បាត់អាចរយចាគឺជាប្រភេទ Skin Care ចាអ្នកនរគ្នាអាចចូលក្នុងเพจម្ដាម K Skin Care Cambodia ដែលខ្ញុំកំពុងភិននេះបានណាចាអញ្ចឹងផលិតផលម្ដាម K គឺខ្ញុំលាបវារយៈពេលជាង5ឆ្នាំហើយខ្ញុំលាបតាំងពីខ្ញុំអត់ទាន់មានកូនឥឡូវខ្ញុំមានកូនពីរនេះឯងខ្ញុំប្រាប់ថាពីមុនណាខ្ញុំមកបដៅខ្លួនឯងឡើងកាចាស់ឡើងក៏ក្រិចតែម្ដងចាអូខ្ញុំខំខ្លួនឯងខ្លាំងចាតែចេះពេលដែលយើងតែនិយាយថាចេះអឺហេតុអីងប្ដីយើងអត់ស្រឡាញ់យើងដូចពេលដែលចាប់ផ្ដើមចាតែយើងភ្លេចគិតរឿងមួយអ្នកដែលមានប្ដីខមមិនលេខ33មកទៀតដឹងហើយខមមិនលេខ33មកអ្នកណាខ្លះដែលមានអារម្មណ៍ថាប្ដីយើងណាអត់ស្រឡាញ់យើងដូចពេលចាប់ផ្ដើមអញ្ចឹងហេតុអីណោះចាំបាច់មានកូនហើយលែងមានអវ័យស្វិតដូចមុនទៀតហេតុអីចាំបាច់មានកូនហើយជីវិតស្នេហាបានប្រែផ្លាស់ប្ដូរចាយើងភ្លេចថាគ្មាននរណាម្នាក់ផ្លាស់ប្ដូរទេតែយើងខ្លួនឯងជាអ្នកផ្លាស់ប្ដូរយើងចង់ឲ្យគាត់ស្រឡាញ់យើងដូចថ្ងៃចាប់ផ្ដើមតែចំណែកខ្លួនយើងវិញមិនបានធ្វើខ្លួនដូចថ្ងៃចាប់ផ្ដើមពីមុនអូហូស្អាតដល់ឡើងឆ្វង់បើមិនឆ្វង់មិនខ្ចីចេញពីក្នុងអតុកចាចឹងនិយាយថាមិនឆ្វង់មិនខ្ចីចេញពីក្នុងបន្ទប់ក៏ប៉ុន្តែផ្លែកនៅពេលស្ដាប់បងហើយចាអរគុណច្រើនអូនបានន័យថាយើងខនិកមួយគ្នាចាក៏ប៉ុន្តែបន្ទាប់ពីការប្តីហើយប្តីនៅក្នុងកណ្ដាប់ដៃអញហើយប្តីគឺជារបស់អញប្តីគឺជាកម្មសិទ្ធិរបស់អញចង់កញ្ញិចចង់ញីចាមិនខ្វល់ស្អីតាប្តីយើងហើយគេថាគាត់ចាញ់បោកយើងគាត់ធ្លាក់ខ្លួនជាប្តីយើងហើយម៉ែហើយមួយទឹកមិនតន់មួយទឹកសក់ក៏មិនតន់សិតថ្មិញក៏មិនតន់ដោះលក្ខត្រអរៈតែមាន confidence ហ្មងគេថា confidence ហ្មងម៉ែហើយមើលខ្លួនមើលការតែងខ្លួនតែបែប confidence ហ្មងចាហើយអង្គមតែឆ្ងល់ថាហេតុអីណោះមិនស្រឡាញ់ដូចពេលចាប់ផ្ដើមហើយសួរខ្លួនឯងថាហេតុអីណោះបើមិនក្រាន់តែធ្វើខ្លួនឲ្យដូចពេលចាប់ផ្ដើមក៏មិនអាចធ្វើបានចាអញ្ចឹង
ពីមុនពេលខ្ញុំទៅងន់ហើយអូខ្ញុំឡើងគីឡូដល់58គីឡូហើយខ្ញុំរវល់អ្នកណាក៏រវល់ដែរហើយខ្ញុំប្រាប់ហើយអ្នកណាក៏ស្រឡាញ់លុយដែរតែវាមិនក្រអីមកគ្រាន់តែទិញលេលៀបមុខយកមកលៀបមុខយើងឯងមែនទេចាកុំអោយជីវិតស្នេហាមានការប្រេះស្រាំយើងត្រូវតែតែងខ្លួនយើងស្អាតតើអ្នកណាណោះមិនចង់ខ្លួនឯងស្អាតហើយចុះថាចេះបកកាយរកស៊ីឲ្យស្អាតណាចេញមកបែប perfect ហ្មងណាចាទោះបីជាយើងខ្លាំងប៉ុណ្ណាក៏ដោយតែបើមុខយើងវាអាក្រក់ហើយជីវិតយើងគឺបែបមិនល្អចាអញ្ចឹងពីមុនខ្ញុំគិតតែពីលំវល់សំលុយខ្ញុំអត់ចង់ចាយអីទាំងអស់សូម្បីតែស្អាតក៏អាចក៏អត់ទិញដែរក៏អាចឡងក៏ត្រាក់រ៉ាដូចជាចាស់ចឹងចាប្តីខ្ញុំគាត់និយាយថាចេះខ្ញុំនឹងដូចធុងសាំងចឹងហើយខ្ញុំស្ដាយមហូបខ្លាំងមែនតើខ្ញុំត្រូវតែញ៉ាំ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 ព្រោះខ្ញុំស្ដាយមហូបនៅលើតុកខ្ញុំឡើង58គីឡូហើយពីមុនណាពីមុនគាត់ជាអ្នកប្រមូលយើងតែញ៉ាំអីតែមើលកុនតែញ៉ាំស្រាអីចឹងស្រាក្ហមស្រាក្លុកអីចឹងទៅចាតែបន្ទាប់ពីកើតកូនហើយ2នាក់ខ្ញុំត្រូវបានបដិសេធគាត់លែងប្រមូលខ្ញុំទៅណាទៀតតែផ្ទុយទៅវិញពេលដែលខ្ញុំប្រាប់គាត់ថាអូយដូចចង់មើលកុនរឿងនេះដល់គាត់ថាចេះអូចាំមកទឹកក្រោយចាំមកទឹកក្រោយចាំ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 រហូតតទៅកុនហ្នឹងគេបិទលែងប្រចាំងចាតាំងពីនិយាយទៅមកកុនខ្ញុំសុំគាត់ឲ្យជួយខ្ញុំទៅមើលគឺចង់ខ្ទង់10កុន10រឿងជាងហើយខ្ញុំអត់ដែរបានមើលឯងព្រោះពេលហ្នឹងវាអាក្រក់ខ្លាំងពេកចាអញ្ចឹងពេលខ្លះហ่ะតម្លៃចង់និយាយថាចេះមនុស្សណាក៏រវល់ដែរលវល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 តែតែពេលហើយគឺទៅញ៉ាំអីមិនមិត្តភ័ក្រអូហូយហេតុអីហេតុអីហេតុអីខំចាពេលខ្លះណាក៏រវល់ដែរតែវាអាស្រ័យទៅលើយើងស្ថិតនៅលេខប៉ុន្មានសម្រាប់បុគ្គលម្នាក់ហ្នឹងបើយើងនៅលេខ2ទេសុំគេយកលេខ1មុនឯងមែនទេចាអញ្ចឹងសុំបីតានៅមើលទូទាស់ក៏អាចនិយាយថាខ្លួនឯងរវល់បានដែរមើលកូនក៏អាចនិយាយថាខ្លួនឯងរវល់បានដែរធ្វើម្ហូបក៏អាចនិយាយថាខ្លួនឯងរវល់បានដែរធ្វើអីក៏ដោយយើងរវល់ទាំងអស់គ្មានបុគ្គលណាតានេសុំបីតាដេកក៏រវល់ដេកដែរមែនទេតែវាអាស្រ័យលើថាតើរឿងមួយហ្នឹងវាមានតម្លៃនៅលេខរៀងទីប៉ុន្មាននៅក្នុងបុគ្គលម្នាក់ហ្នឹងចាអញ្ចឹងហេតុអីណោះពពោះតើណាក៏មិនទៅពពោះឲ្យជួងតែញ៉ាំអីអូយអូយរវល់ឡារវល់ឡាហេតុអីរវល់រវល់រវល់បន្ទាប់មកខ្ញុំចាប់ដំភ្ញាក់ខ្លួននៅពេលដែលខ្ញុំពាក់ក្អៅខ្លួនឯងលែងចូលទាំងអស់ហើយពេលដែលទៅទិញក្អៅពីមុនគិតថាចេះអូយអត់ទេក្អៅអត់ទិញទេស្ដាយលុយហ่ะបន្ទាប់ពីយើងភ្ញាក់ខ្លួនយើង58គីឡូយើងអាក្រក់ខ្លាំងមែនតើយើងភ្ញាក់ខ្លួនហើយយើងក៏គិតថាចេះក្អៅមកកាផ្លែ100 200ដុល្លារក៏បានដែរឲ្យតែពាក់ស្អាតតែវាអត់ដូចអ្វីដែលយើងគិតទេយើងតែលរហើយវានៅតែអត់ស្អាតអញ្ចឹងចាប់ដើមបាក់ទឹកចិត្តហ្មងចាប់ដើមដឹងថាអាលុយវាមិនសំខាន់ទេសុភមង្គលនិង confidence ខ្លួនឯងទៅវាសំខាន់តែពេលដែលភ្ញាក់ខ្លួននោះវាហួសពីចង់ហួសពេលហើយអស់មើលអ្នកនរគ្នាដែរឃើញខ្ញុំពីមុន live វីដេអូហ្នឹងព្រោះវាអក្រក់ពេកសួរថាពីមុនដែរថតរូបហ្នឹងថតទៅមុខវាធំពេកថតអត់កើត58គីឡូឥឡូវស្រកសោះ48គីឡូចាស្រក10គីឡូអញ្ចឹងតើតាំងពីសក់គីឡូមកអ្នកមើលមើលការតែងខ្លួនផងកុំមកចង់ហក់មករោផងមើលសក់ក្លាផងហើយមើលមុខមាត់ផងចាថ្ងៃអូឡូណៃណាអូមួយថ្ងៃទេមកចង់ពីរវិដងអឡូណាតែញ៉ាំអីឯងអឡូណាដូចថ្ងៃហ្នឹងដូចចង់ទៅនេះអូអឡូណាដូចចង់ទៅនោះឃើញអត់យើងលែងប្រមូលឯងហើយទេមករហូតចាអញ្ចឹងបើចង់មានសេចក្តីសុខក្នុងគ្រួសារបើចង់ឲ្យប្តីទេមកញឹកបើចង់ឲ្យប្តីប្រមូលចេញតែក្រៅញឹកចាម៉ាដាម K Skin Care អាចជួយបានខ្ញុំប្រាប់ពីមុនណាអូយសង្ឃថាມັນខ្វល់មិនខ្វល់ពីខ្លួនឯងស្រេចទៅលវលលវលលវល
ហើយយើងក៏ចាប់ដាក់អារម្មណ៍ថាតំណាក់តំណងគ្រួសារយើងបាត់ឃ្លាតឆ្ងាយអ្នកដែលមិនទាន់មានគូវិញបើចង់មានគូលៀបម្ដាមខេអ្នកដែលពុកមានគូហើយបើចង់ឲ្យស្រឡាញ់គ្នាដល់តែខ្លាំងលៀបម្ដាមខេអូហូម្ដាមខេនេះមិនលេងសើចទេណាប្រសិទ្ធីស្នេហ៍ស្និទ្ធត្មងថាលៀបហើយគឺថាអូប្តីបាក់មាត់បានហ្មងមួយថ្ងៃទេមកទេមកទេមកទេពេលខ្លះទេមកធុញហ្មងចាពីមុនណាមានតែយើងឯងជាអ្នកទេទៅមិនខ្ចីលើទៀតពេលខ្លះតែចាប់តាំងពីដឹង law of attraction ចាប់ដើមស្រឡាញ់ខ្លួនឯងចាប់ដើមដឹងគុណខ្លួនឯងអូហូមើលក្អាវផងកំហកមើលរោបផងមើលការតែងខ្លួនផងអត់មានលេងសើចទេចាអត់ទេទៅទៀតទេប្រាប់ឲ្យហើយមួយថ្ងៃមិនបាទទេមកមិនក្រោម3ដងខ្ញុំឲ្យមើល miss call ទេមកទេចាទេអឡូណ៎ណាបងធ្វើអីអូឡូដល់ផ្ទះនៅអូឡូតែញ៉ាំអីអីអូឡូទៅនេះអីទៅនោះអីអូទេឡូឡើងយើងឡើងយើងមានអារម្មណ៍ថាអូរំភើបមែនតើចាអញ្ចឹងវាតកតងពីការស្រឡាញ់ខ្លួនឯងនៅក្នុង law of attraction ក៏មានមេរៀននឹងដែរការដឹងគុណខ្លួនឯងការស្រឡាញ់ខ្លួនឯងចាអ្នកខ្លះអត់មានសេចក្តីសុខក្នុងជីវិតព្រោះថាមិនបានដឹងគុណខ្លួនឯងមិនបានស្រឡាញ់ខ្លួនឯងចាអញ្ចឹងកុំភ្លេចបើសិនជាពេលនេះអ្នកមិនទាន់មានអីលៀបបើសិនជាពេលនេះអ្នកកំពុងតែពិបាកចិត្តបើសិនជាពេលនេះអ្នកកំពុងតែគ្មាន confidence ខ្ញុំប្រាប់ថា confidence សំខាន់ណាពេលខ្លះយើងវាអក្រក់ពេកយើងវាអត់មានកៅអៅពាក់ស្អាតស្អាតយើងទៅកម្មវិធីមួយប្តីយើងអត់ចោះសក់អត់ហ៊ានដើរចិត្តប្តីទេមានអារម្មណ៍ថាអូហេតុអីណោះគេចេះគេឡើងឆ្វង់ហើយស្រាប់បើមើលខ្លួនឯងវិញហ្នឹងអក្រក់មើលខ្លាំងមែនតើដោយសារយើងអត់ដើរចេញទៅកម្មវិធីហើយដោយសារយើងវាអត់ដឹងការតែងខ្លួនហើយមួយទៀតដោយសារយើងវាក៏ធាត់វាអក្រក់ពេកមុខយើងក៏ចាប់ផ្ដើមបាក់ទឹកចិត្តអស់សង្ឃឹមនៅសម្រាប់ខ្លួនឯងចាប់ដើមមានអារម្មណ៍ថាខ្លួនឯងអន់មកសេតល្ងងហៀរអត់ចេះក្រសំខាន់មុខអក្រក់ទៀតចាអញ្ចឹងបាក់ទឹកចិត្តខ្លាំងមែនតែនហ្មងអញ្ចឹងគេថាស្រីមិនចាំបាច់រៀនចប់អីខ្លាំងណាស់ណាទេសំខាន់កុំឲ្យតែមុខអក្រក់ឲ្យបានហើយមួយទៀតគេមានពាក្យស្លោកមួយថាជា if a girl is ugly then look at her face look at her heart ចាបើសិនជាក្មេងស្រីម្នាក់នឹងមុខមិនស្អាតកុំមើលមុខគេសូមមើលតែបេះដូងរបស់គេវិញតែ if a boy is ugly he is ugly បើសិនជាម្នាក់ប្រុសនឹងមុខអាក្រក់គាត់ដឹងតែមុខគាត់មុខគ្រូឯងមិនបាច់គិតគូច្រើនទេចាអញ្ចឹងមនុស្សស្រីយើងវាមាន credit បែបហ្នឹងដែរចាបើយើងរៀនមិនចេះបើយើងក្រកុំតន់អាខ្វល់អេតើអាខ្វល់អីវាត្រូវតែខ្វល់ហើយតែសំខាន់ទី1សម្រាប់យើងគឺមុខមាត់ confident ពេលខ្លះយើងមុខអត់ស្អាតយើងអត់ហ៊ានទៅជួបអតិថិជនពេលខ្លះយើងមុខអត់ស្អាតយើងដើរទៅជួបមួយស្រីស្អាតមិនតែឆ្លោះគ្នាអីមួយគេគ្រាន់តែយើងដើរកាត់គេយើងឃើញគេយើងមានអារម្មណ៍ថាគេនៅលើណែហើយយើងនៅណែគេដើរមកហើយអញអៀនអែបឆ្វេងតិចឲ្យគេដើរទៅមែនទេចាហេតុអីយើងមិនអាចខ្លាចទៅជាស្រីម្នាក់នឹងបានហេតុអីយើងត្រូវតែអន់ជាងគេយើងអត់បានអន់ជាងអ្នកណាចាយើងម្នាក់មិនបានអន់ជាងអ្នកណាគ្រាន់តែពេលខ្លះយើងរវល់ពេកភ្លេចមើលពីតម្លៃខ្លួនឯងត្រឡប់មកមើលតម្លៃខ្លួនឯងនៅក្នុងម្ដាម K Skin Care Cambodia Pin Comment ឲ្យហើយឯងអ្នកមានផ្ទៃពោះឬទឹកសម្រាប់កូនហើយឯងប្រើបានធម្មតាប៉ះពោះអីព្រោះនឹងលេសុទ្ធអត់ស្អាតលឿននេះជាទូទៅពី3ទៅ6ខែវាស្រ័យលើបញ្ហាលើមុខយើងដូចមុខខ្ញុំអញ្ចឹងខ្ញុំប្រើម្ដាមខេរយៈពេលជាង5ឆ្នាំហើយប្រើតាំងពីអត់មានកូនលើកូនពីនេះឯងចាបើថាកំពុងពិបាកចិត្តបើថាប្តីកំពុងតែមិនដូចមុនបើថា single យូរហើយមិនទាន់មានស្នេហាចូលភេកម្ដាមខេរ Skin Care Cambodia Guarantee អ្នកអរគ្នារយៈពេល6ខែមានសង្សារអីស្ទើរម៉ែថ្ងៃស្អែកគេទិញ50នាក់ណូតថ្ងៃទុកទៀតស្អែកថ្ងៃទី2ខែ3ឆ្នាំ2020អឺ
4 5 6 7 8 9ថ្ងៃទី2ខែ9 2020បងឯងតាខ្ញុំអត់សង្ឃាបានមានរឿងមួយខ្ញុំចាយើងត្រូវតែគិតថាបើយើងមក5ដាំខេមកដឹងឲ្យស្អាតដែរណាដឹងឲ្យស្អាតដែរចានេះនេះមកខ្ញុំសិនហ្មងខ្ញុំប្រើ5ខេ5ឆ្នាំជាង4ឆ្នាំជាង5ឆ្នាំហីមើលខ្ញុំឡាយក្នុងផេកម្ដងឃើញខ្ញុំឡាយលាប្រងថ្ងៃឯងចាអានេះផលិតផលខ្ញុំនាំចូលផ្ទាល់ហ្មងចាអញ្ចឹងបើថាចូលចិត្តបើថាចង់ស្អាតបើថាចង់មាន confidence បើថាចង់មានភាពជឿជាក់លើខ្លួនឯងបើថាអូហូចង់ឲ្យប្តីប្រមូលតែញ៉ាំអីតែមើលកុនចង់ឲ្យប្តីស្រឡាញ់យើងដូចមុនចាម្ដងខេ skin care អត់សង្សារចង់មានសង្សារម្ដងខេ skin care អត់តមានប្តីចង់ឲ្យមានប្តីម្ដងខេ skin care ចាមានប្តីហើយចង់ឲ្យប្តីរត់តែស្រឡាញ់ម្ដងខេ skin care អូហូអានេះពាក្យស្លោកម្ដងខេតានេះគាត់បានអូគួរក្បាលខ្ញុំល្អមែនចេះនឹកឃើញពាក្យស្លោកមួយហ្នឹងម្ដងទៀតបើអ្នកមិនតមានប្តីម្ដងខេ skin care បើអ្នកកំពុងមានប្តីម្ដងខេ skin care បើអ្នកអត់តមានប្តីបើអ្នក singleម្ដាមខេ skin care អូកប់ស្រីពាកស្លោកចេញមកឡើងឡើងអែមហ្មងចាអញ្ចឹងមកចង់ស្អាតឆាតមកឥឡូវមកប៉និតស្បែកមុខនៅហាងសិនទីតាំងហាងយើងនៅខាងត្បូងជាឡៃបាក់ទុកតែលេខ100ផ្លូវលេខ104មកប៉និតស្បែកមុខសិនបានដឹងថាមុខប្រើអីគេតម្លៃឈុតមុខចាប់ពី100ជាង13ចុះក្រោមវាស្រេចលើបញ្ហាលើមុខយើងចាបើនៅឆ្ងាយអាចមកប៉និតស្បែកមុខបានទេថតមុខចូលពេកម្ដាមខេ skin care ណាខាងជួយនឹងស្ដាំឲ្យមុខចំចាអ្នកជំនាញយើងនឹងរៀបគំនិតផលិតផលដែលវាស័ក្តិសមនឹងស្បែកមុខរបស់អ្នកទាំងគ្នាបានចាចង់ស្អាតចង់មានសង្សារស្នេហា baby អីចឹងកុំភ្លេចម្ដាមខេ skin care ចាផលិតផលធ្វើឲ្យថ្មីសរ SK Kiss Whitening by Sun Kanika ចាលក់វារយៈពេលជាង5ឆ្នាំជាង6ឆ្នាំនៅលើទីផ្សារវាជាប្រភេទពន្លឺ Laser LED បៀមនៅក្នុងមាត់ជួយថ្មីយើងសរមកប៉ាប់នេះត្រឹមតែ40ដុល្លារប្រើ7ថ្ងៃចាប់តាមឃើញថ្មីផ្លៃ5 7ថ្ងៃថ្មីផ្លៃតាក់តំខាងវិញព្រោះអស់មកប៉ាប់ថ្មីយើងសរសរហូតអត់លឿងវិញឯងដែរលឺពាក្យស្លោកមួយឯងគេថាចេះ Your teeth is brighter than my future ថ្មីរបស់អ្នកសរភ្លឺចែងចាំងជាងអនាគតរបស់ខ្ញុំទៀតដែលលើពាក្យស្លោកហ្នឹងចាពាក្យស្លោកហ្នឹងគឺខ្ញុំដាក់បកកើតចាអញ្ចឹងបើចង់ឲ្យថ្មីសរបើចង់ផ្លាស់ប្ដូរជីវិតខ្លួនឯងកុំភ្លេច SKT ស្វាយទាំងបែបសុំកណ្ដាលខ្ញុំប្រាប់មួយជីវិតខ្ញុំផ្លាស់ប្ដូរដំបូងព្រោះថ្មីមែនអបងមែនអ្នកណាមិនស្គាល់ហ៎ពីមុនខ្ញុំអត់សភៅប៉ាអាទេអត់មានលុយទេក្រខ្លាំងណាស់មុខរបរមួយហ្នឹងតែខ្ញុំបានផ្លាស់ប្ដូរជីវិតខ្លួនឯងដោយខ្ញុំលក់ផលិតផលធ្វើឲ្យថ្មីសថ្មីខ្ញុំវាសខ្ញុំលក់ផលិតផលថ្មីសខ្ញុំជួយឲ្យអ្នកនរគ្នាមានស្នាមញញឹមស្រស់ស្អាតហើយខ្ញុំក៏បានបន់ប្រេងវាសនាជួយឲ្យជីវិតខ្ញុំផ្លាស់ប្ដូរដល់ថ្ងៃនេះព្រោះថ្មីចង់ផ្លាស់ប្ដូរជីវិតត្រូវតែថ្មីចង់ឲ្យជីវិតយើងភ្លឺចែងចាំងក៏ត្រូវតែជាថ្មីដូចគ្នាចា៎ថ្មីហ្នឹងវាមានអត្តពលខ្លាំងណាស់ថ្មីហ្នឹងវានៅក្នុងមាត់មាត់ហ្នឹងវាត្រូវការញញឹមចា៎យើងទៅជួបភ្ញៀវឲ្យយើងធ្វើមុខកំមើអត់ហ៊ានញញឹមដាក់គេមិនកើតយើងនិយាយមកតិចជុំយើងឡាយឥឡូវយើងឡាយលក់ Facebook យើងឡាយលក់អនឡាញយើងឡាយចេះអូហូអត់ហ៊ាននិយាយលឺលឺខ្លាចចេញថ្មីណូអត់កើតទេយើងត្រូវតែញញឹមអញញឹមបាត់ជាជាក់ confidence ចេះចា៎ហើយបើថ្មីយើងសអទៀតអូហូស្ញាញ់បងប្អូនស្ញាញ់ចាសួស្ដីអ្នកនរគ្នាអានេះផលិតផលធ្វើឲ្យថ្មីសអចាអូហូប្រាប់ផងឲ្យឃើញថ្មីឆ្លៃហីចាអូហូឃើញហ្នឹងនិយាយគឺស្ញាញ់រហូតឡើង confident មកហ៊ានថាអត់ហ៊ានបិទមាត់ទេណូគឺត្រូវតែស្ញាញ់ហើយញញឹមចេញមកគឺស្អាតហ្មងចាផលិតផលធ្វើឲ្យថ្មីសអថ្មីធម្មជាតិចាចាំថាជាអត់ចាំបិទគ្រាន់តែលឿងបើចាំទៅបិទថ្មីវានាំមកខូចថ្មីយើងចាយើងគ្រាន់តែប្រើជាប្រភេទពន្លឺ laser ធ្វើឲ្យថ្មីសអគឺបានហើយចាឃើញហ៎ចាធម្មតាអ្នកនរគ្នាមើលមុខខ្ញុំបើខ្ញុំមុខកំមើមុខរូបអីបើខ្ញុំមុខកំមើមួយទៀតមុខចែកវិញ
មួយណាស្អាតជាងប្រកាសជាញឹមស្អាតជាងហ្នឹងមែនទេចុះសម័យមើលបើខ្មិញយកវាលឿងវាក្រើមធំក្លិនមាត់យើងហ៊ានញឹមអត់ No យើងហ៊ានទៅប្រស្រ័យតាក់តងអ្នកដតីអត់ No យើងហ៊ានទៅនិយាយការងារអត់ No យើងអត់ហ៊ានទេចាអញ្ចឹងកុំឲ្យបញ្ហាខ្មិញវាខ្លាចជាបញ្ហាចម្បងញោមពីមុនណាអត់ហ៊ានឲ្យញឹមសោចេញខ្មិញឬក៏ថតរូបណាឃើញខ្មិញលឿងញោមអត់ហ៊ានផុសទេយើងយក sticker បាំងវាអក្រក់មើលពេកចាបើយើងផុសនឹងវាក៏ខិចពេកខ្ពើមកឡើងក៏លួងហុកនឹងគឺ consider បែបអត់ផុសហ្មងចាអញ្ចឹងបន្ទាប់ពីខ្ញុំដឹងថាអូជីវិតខ្ញុំចាប់តាមប៉ັດវាចាប់តាមផ្លាស់ប្ដូរពីផលិតផលធ្វើសតាអញ្ចឹងខ្ញុំចាប់តាមប្រើផលិតផលធ្វើសខ្ញុំយកវាមកលក់ជីវិតខ្ញុំបានផ្លាស់ប្ដូរមែនចាអញ្ចឹងជីវិតខ្ញុំផ្លាស់ប្ដូរដោយថ្មីអ្នកដល់គ្នាចង់ផ្លាស់ប្ដូរដោយថ្មីដូចខ្ញុំអត់ចាប់ខ្ញុំផ្លាស់ប្ដូរដោយថ្មីដូចខ្ញុំប្រើថ្មីសនិយាយទៅចេះវាគ្រាន់តែជួយថ្មីយើងឲ្យញឹមទៅវាស្អាតវាសមចាវាអត់កលួងកខិចណាយើងត្រូវនិយាយមួយភ្នៀវបើថ្មីយើងលឿងក្រើមក្រើមមកក្រក់មើលខ្លាំងណាចាយ៉ាងហោចណាស់ក៏ថ្មីយើងវាសដែរមុខមិនសូវស្អាតឲ្យវាថ្មីសទៅវាគ្រាន់បាទដែរអីចាមែនទេចាចាអញ្ចឹងចូល page SKT ស្បែកថ្នីងបាយសុងកណិការបានណានេះមកប្រអប់វាតែ $40ដុល្លារឯងចាវាមានតាមប្រភេទថ្មីអូខេតាំងតាំងតាំងកូនបើចាកូនបើរបស់ខ្ញុំឈ្មោះ Hair Premier Hair Premier គឺជាប្រភេទ spray ដែលយើងបាញ់នៅលើសក់បាញ់ព្រោះអីចេញព្រោះនឹងអត់ខ្វល់តែសក់យើងខ្មៅឬសក់យើងពណ៌ឬសក់យើងស្កូវទេសំខាន់ស្រាញ់ព្រោះអីបាញ់ចេញព្រោះនឹងអត់ធំខ្លួនស្អុយឈួលអត់ប៉ះពាល់ស្អីខ្លះប៉ះពាល់តែសាយសក់ចាលេងស្រាញ់គ្រាន់តែកក់សក់ចេញគឺវាជ្រះអស់លីងហ្មងចាមកកំប៉ុងត្រឹមតែ $20ដុល្លារបាញ់តដាលេងតែញ៉ាំអីតែមើលកូនអូហូឥឡូវចិត្តចូលចាំខ្មែរណាចាអាចទិញយកទៅចូលចាំខ្មែរបានណាបាញ់អត់មេតាមកចេញមកបាញ់ចាដល់លេងញ៉ាំអីមើលកូនចេញមកបែបអែមហ្មងចេញមកបែប high class គាត់ពាក្យ high class ហ្នឹងចាមួយទៀតឥឡូវនេះយើងក៏កំពុងជ្រើសរើសជាតំណាងចែកចាយផងដែរតំណាងចែកចាយយើងចំណាយដើមទុនត្រឹមតែ120ដុល្លារខ្លះជាតំណាងចែកចាយតំណាងចែកចាយយើង add ចូលក្រុមនេះបើអត់ទាន់បាននៅក្នុងក្រុមហ្នឹងត្រូវតែឆាតទៅ team ឬក៏ឆាតមកក្នុង page ខ្ញុំកំពុង live ណានៅក្នុងក្រុមនេះគឺយើងមានបង្រៀនខ្ញុំអត់ខ្វល់ថាអ្នកមកពីណាគ្រួសារអ្នករបៀបម៉េចអ្នកធ្លាប់លក់ online ឬមិនធ្លាប់លក់ online អ្នកជាអ្នករស់ស៊ីឬអ្នកធ្វើការខ្ញុំអត់ខ្វល់សំខាន់បើអ្នកចង់លក់ online ជាមួយនឹងគ្រួសារ Hair Premier យើងផ្ដើមចេញដោយក្តីស្រឡាញ់មួយទៀតនៅក្នុង announcementគឺខ្ញុំមានវីដេអូជាច្រើនសម្រាប់បរិញ្ញាបត្រអ្នកនាងពីការនិយាយមកអតិជនបរិញ្ញាបត្រពីបរិញ្ញាបត្រពីការនិយាយមកអតិជនបរិញ្ញាបត្រពីរបៀបស្រូបលុយចូលជីវិតបែប law of attraction បរិញ្ញាបត្រពី key តោងធម្មពលនិងចំហាយការដឹងគុណបរិញ្ញាបត្រនេះការដាស់តឿនសតិចាហើយជាមួយនឹងការនិយាយមួយភ្នៀវធំដូចគេទិញយើងចាធ្វើ account Facebook របស់អ្នកនាងនាងមាន connect ជាមួយនឹង friend ក្នុង Facebook ចាប្រៀនប៊ូតផេកបង្កើតផេកដាក់ account public ប្រៀន live ក្នុងផេកប្រៀន live Facebook ចាប្រៀនមកតិចចាហើយនៅក្នុង Hair Premier គឺយើងលក់បែបវិជាសាស្ត្រមកបែបជំនឿបែបវិជាសាស្ត្រគឺជា key ដែលខ្ញុំ live នៅក្នុងក្រុមសង្កាត់ហ្នឹងចាហើយបែបបែបជំនឿគឺយើងមានធัวឲ្យអ្នកនរគ្នាសូត្រពេលដែលអ្នកនរគ្នាសូត្រធัวហ្នឹងហើយវាជួយឲ្យជីវិតយើងស្រូបលុយចូលជីវិតបែបងាយងាយស្រួលស្រួលសប្បាយសប្បាយចាពេលខ្លះបើគ្រាន់តែវិជាសាស្ត្រវាដូចចាញ់បោកជីវិតខំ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 បែបហត់នឿយចាហើយបើអត់ទៅជំនឿវិញយើងជឿយើងអត់កុំអត់ជឿអត់ជឿកុំប្រមាថចាតែកុំជឿខ្លាំងពេកអញ្ចឹងពីនេះគួរតែនៅតាមគ្នាជឿក៏ជឿហោក៏ហោចាពីហ្នឹងបោកចូលគ្នាជា Hair Premier ចា Roxy លុយចូលបបបបបចាអញ្ចឹងបើអត់ដឹងថាត្រស៊ីអីបើចង់បន្ថែមមុខរបរកុំភ្លេចណា Hair Premier spray បាញ់ពណ៌សក់ចាមកកំប៉ុងត្រឹមតែ $20ដុល្លារស្រួលប្រាស្រួលលក់ចាទំលំទលាយទីផ្សារចាហើយចូលជាតំណាងចែកចាយត្រឹមតែ $120ដុល្លារតែប៉ុណ្ណោះខ្លះជាតំណាងចែកចាយណាម៉ាមីអេតខ្ញុំចូលផងកូនមេធីមកូនអ្នកណា
មេធីមកូនអ្នកណាចាអូវ៉ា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 វវ៉ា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 វចាខ្ញុំបានអានខមមិននៅលើលើនេះចាអញ្ចឹងខ្ញុំសង្ឃឹមថាអ្វីដែលខ្ញុំចែករំលែកអ្នកនរគ្នានឹងទទួលចាប់វាបានเนาะហើយមកចាប់ផ្ដើមផ្លាស់ប្ដូរខ្លួនឯងវិញចាអញ្ចឹងអ្នកដែលមើលវីដេអូខ្ញុំហើយបើអត់បាន share ចុច share បងយក share ទៅអីចាយក share ដើម្បីអារម្មណ៍រីករាយចាអ្នកដែលអត់បាន share ចូល share អ្នកដែល share ហើយ share ទៀតអ្នកដែលអត់បាន comment comment ផងចា comment លេខ33សម្រាប់រឿងល្អល្អនៅក្នុងយប់នេះចាអញ្ចឹង comment លេខ33សម្រាប់រឿងល្អល្អនៅក្នុងយប់នេះ comment លេខ33សម្រាប់រឿងល្អល្អនៅក្នុងយប់នេះចាអញ្ចឹងអ្នកនរគ្នាដឹងអត់លេខ33គឺជាលេខហុងស៊ុយមែនតើមើលតែលេខទូរស័ព្ទខ្ញុំក៏សិតតែលេខ3ដែរពេញនឹងហ្មងចាអញ្ចឹងលេខហុងស៊ុយគឺជាលេខ3គឺជាលេខហុងស៊ុយដែលអ្នកនរគ្នាអត់ដែរដឹងតើតោះចាអញ្ចឹងក្នុងថ្ងៃនេះខ្ញុំក៏មកប្រាប់ថាអូហូវាគឺជាលេខហុងស៊ុយខ្លាំងណាស់ចាហុងស៊ុយកប់សេរីតែម្ដងណាចាអញ្ចឹង comment លេខ33សម្រាប់រឿងល្អល្អនៅក្នុងថ្ងៃនេះក៏ comment លេខ33សម្រាប់រឿងល្អល្អដែលនឹងកើតឡើងនៅក្នុងថ្ងៃស្អែកចាហើយសង្ឃឹមថាអ្នកនរគ្នានឹងយល់ចាប់បានចានៅអ្វីដែលខ្ញុំនិយាយនៅក្នុងថ្ងៃនេះเนาะហើយមានខំសំណួរអីអាចខមមិននៅក្រោមនឹងបានណាមុននឹងអត់បានមើលខមមិនទេតែឥឡូវចាប់ដើមមើលខមមិនហើយចាបើមានខមមិនអីអាចខមមិននៅក្រោមនឹងសួរបានណាចា120ដុល្លារបាន8ដបណាចាអញ្ចឹងបើចាប់អារម្មណ៍ចង់ទិញប្រើចាតាក់តងទិញតាមដំណាងចាចាខ្ញុំបានណាបើចង់ទិញយកទៅលក់បន្តក៏បានដែរតាក់តងទិញតាមដំណាងចាចាខ្ញុំបានមែនអាហ្នឹងឯងអូននរឯងអត់អាន caption បងឯង comment លេខ33សម្រាប់ចូលមេរៀននៅក្នុងថ្ងៃនេះអី comment លេខ33សម្រាប់រឿងល្អល្អនៅក្នុងថ្ងៃនេះខុសអនឡាញថ្មីឈ្មោះបង្កើតអនាគតលុយលៀនដុល្លារ Bison កណិការបែប Law of Attraction អូខេអ្នកណាបង្ហាញផ្លូវឲ្យអូនស្គាល់ច្បាប់ស្រូបទាញផ្លាស់ប្ដូរជីវិតអានសភៅបង The Magic អានសភៅ The Magic ហើយមើល Idol មហោមើល Idol Bob Proctor ចាBob Proctor ខ្ញុំអាចសាមមើលវីដេអូគាត់ខ្លាំងមែនតើនៅក្នុង YouTube ហើយជាមួយនឹង Dan Lok ខ្ញុំក៏ចូលចិត្តមើលវីដេអូរបស់គាត់ដែរបែប business ចា៎ហើយជាមួយនឹងស្អីគេឈ្មោះគេមួយទៀត Tony Robbins ចា៎ខ្ញុំក៏សាមមើលវីដេអូគាត់ដែរហើយជាមួយនឹងការ search Google ជាមួយនឹង internet ចា៎ហើយនឹងអានសៀវភៅខ្ញុំឥឡូវខ្ញុំចូលចិត្តការអានសៀវភៅខ្លាំងមែនតើបងខំតែគិតរឿងវិជ្ជមានហើយតែនៅតែគិតអត់បានព្រោះបងមានរឿងអវិជ្ជមានច្រើនពេកក្នុងជីវិតអញ្ចឹងវាត្រូវការពេលដែរបងបងអត់អាចគិតតែមួយថ្ងៃពីរថ្ងៃហើយបានទេបងត្រូវគិតសាំដែរររថ្ងៃចា៎អូខេអញ្ចឹងមានអ្នក comment ស្រឡាញ់បងការខ្លាំងណាស់អរគុណស៊ីមីអរគុណអូនedit concept ខុសគ្នាមកអូនអត់យក concept ដែរដូចគ្នាណាអ
ផលិតផលធ្វើឲ្យធ្មេញសបងប្រើរយៈពេលប៉ុន្មានខែចាប្រើមកប្រអប់វាប្រើបាន18ដងអូនប្រើ7ដងឃើញធ្មេញផ្លាយអូនប្រើ7ដងធ្វើផ្លាយតាក់តំខាងបងវិញមកណាប្រើអស់មកប្រអប់ធ្មេញណៃសសរហូតដល់អត់លឿងវិញអត់ចាំបាច់ប្រើទៀតទេចាអរគុណដែលបានសួរโอเคអញ្ចឹងអរគុណច្រើនណាស់សម្រាប់ការមើលវីដេអូមួយនឹងចាអញ្ចឹងបើចង់ទិញផលិតផលរបស់ខ្ញុំអីអាចទិញបានណាស់និយាយទៅខ្ញុំលៀនលក់ច្រើនមុខហើយចាហើយក៏មានបើក cost online ដែរឥឡូវនេះចា Idol នណាគេបកប្រែខ្មែរអត់អូនអគេនិយាយអង់គ្លេសបងគេនិយាយអង់គ្លេសគេនិយាយអង់គ្លេសបង Bob Proctor បងឯងចូលមើល YouTube ទៅ Bob Proctor Denlock ហើយនឹង Tony Robbins ចាហើយបងឯងចូល Google ក៏បានដែរដាក់ពាក្យ Law of Attraction ហើយអានអត្ថបទទៅមានច្រើនខ្លាំងមែនទែនខ្ញុំចូលចិត្តអានណា Law of Attraction ខ្ញុំមានអារម្មណ៍ថាដូចវេទមន្តអញ្ចឹងជប់ជីវិតឡើងវិញហ្មងនេះជីវិតពីមុនបែបបាក់ទឹកចិត្តកម្រិត VIP ហ្មងចាតែឥឡូវឡើងមានអារម្មណ៍ថាឡើង confident ឡើងប្លែកហ្មងអញ្ចឹងខ្ញុំយកអ្វីដែលខ្ញុំអនុវត្តហ្នឹងយកមកចែកម្លែករាល់ថ្ងៃខ្ញុំអត់សន្យាថាខ្ញុំជាអ្នកចែកម្លែកដែលល្អបំផុតនៅក្នុងពិភពលោកមួយនេះទេតែខ្ញុំសន្យាថាអ្វីដែលខ្ញុំចែកម្លែកទាំងអស់សុទ្ធតែជាអ្វីដែលខ្ញុំឆ្លងកាត់ហើយខ្ញុំនឹងព្យាយាមចែកម្លែកឲ្យល្អបំផុតសម្រាប់ខ្ញុំចាម្ដាមខ្ញុំសូត្រធម៌ពេលបិទភ្នែកទៅឃើញមុខម្ដាមញញឹមដាក់ខ្ញុំនៅមុខឡើងព្រឺរាំងព្រឺរោមវ៉ាវខនិកមួយគ្នាហើយអញ្ចឹងបងនឹងជោគជ័យស្រឡាញ់អូនខ្លាំងខ្លាំងតាមស្ដាប់អូននិយាយរហូតដាក់ស៊ីហ្វោវ៉ាវអរគុណច្រើនបងបាយខមមិនតិចទៀតទៅបងខ្លាចជា top fan ក្នុងពេកហ្នឹងហើយខ្ញុំចូលទៅពេកបងឯងហើយសេវរូបបងឯងពេញទូរស័ព្ទហើយឡើងគួរឲ្យស្រឡាញ់ខ្លាំងបំផុតអូហូអរគុណអរគុណអរគុណសម្រាប់ការស្រឡាញ់ចូលចិត្តរំភើបមែនតើអរគុណអរគុណអរគុណចូលចិត្តស្ដាប់ម្ដាមនិយាយខ្លាំងណាស់អរគុណអរគុណអរគុណគេបង្រៀនច្បាប់ស្រូបទាញដែរតែបងស្ដាប់អត់ចូល Law of Attraction មានយូរហើយមានជុំវិញពិភពលោកហ្នឹងហ៎បងមានយូរមកហើយចាអញ្ចឹងមានយូរហើយអញ្ចឹងណាគេក៏គេដឹងដែរហើយអរគុណច្រើនបងដែលចូលចិត្តស្ដាប់ខ្ញុំនិយាយអរគុណច្រើនបងនិយាយទៅខ្ញុំតាំងខ្លួនថាជាអ្នកចែកម្លែកឲ្យ live ពេលយប់យប់នេះខ្ញុំអត់ដែរគិតថាវាជាតួនាទីឬជាការងារដែលត្រូវ live តែវាជាអ្វីដែលខ្ញុំស្រឡាញ់មែនទែនបងឲ្យទៅដល់ស្មារតីនឹងដែលអាច live ចែកម្លែកបានណានិយាយទៅអ្វីដែលខ្ញុំចែកម្លែកស្ទើរតែវាជាឆ្លងកាត់បទពិសោធន៍អានសភៅមើល Google មើល YouTube ចាអរហើយខ្ញុំអត់សោះអត់ហ៊ានសន្យាថាខ្ញុំនឹងខ្លាចជាអ្នកចែកអ៊ីមឡេដែលល្អបំផុតនៅក្នុងប្រទេសកម្ពុជាឬក៏ល្អបំផុតនៅទូទាំងពិភពលោកហ្នឹងឯងតែខ្ញុំនឹងសន្យាថាអ្វីដែលខ្ញុំចែកអ៊ីមឡេទៅកាន់អ្នករាល់គ្នាគឺចែកអ៊ីមឡេដោយចិត្តស្មោះចែកអ៊ីមឡេដោយនិយាយអស់ហលីមកមានលក្ខលៀមហើយចែកអ៊ីមឡេបែបអានអីចេញមកមើលអីល្អល្អចាយកមកចែកអ៊ីមឡេហើយបတ်ពិសោធន៍ដែលឆ្លងកាត់គឺយកមកចែកអ៊ីមឡេនិយាយអត់បានអានប្រូនិយាយលះចេញពីចិត្តហ្មងចាចេះសង្ឃឹមថាអ្នកនេះស្ដាប់ហើយនឹងយល់ហើយនឹងចូលចិត្តបងអូនលក់អវ៉ាន់តែលក់អត់ដាច់បងធ្វើមិនទៅអូនហងៃហ្នឹងតំណាងចៃចៃហែប្រេមៀមណាអូនតាន់ហើយតាន់ហើយទៅសូធម108ចាប់ហើយថ្ងៃហ្នឹងឯសិលសូត108ចាប់ត្រូវហើយអូបាយឯកតកម្មថតសូន108ចាប់ស្អែកឡើងលក់ដាច់ខ្លាំងបើអត់ជឿចាំមើលឲ្យស្អែកបងសុភាពបាយមើលឲ្យស្អែកបានលក់ដាច់សាហាវមែនតើហ្មងបងអានដល់ secret អូនអូខ្ញុំអានអស់ហើយបងស្អីសភើណាអានអស់លីងហើយឆ្លាញ់ចែណាដែលបង្រៀនឲ្យគិត
តែផលវិជ្ជមានមើលទៅឃើញពិភពលោកពណ៌កាឈូកហើយស្រស់ស្អាតបំផុតណាចាយវ៉ាវអរគុណច្រើនមូលីកាអរគុណអរគុណម៉ាក់ម៉ាក់ជាកម្លាំងចិត្តកូនចាកូនតែបងស្ដាប់អូនជាប់ចិត្តណាអរគុណច្រើនបងស្អែកបងទៅយកអាំងប៉ាវមានតែដុំថ្មអាំងប៉ាវអស់ហើយបងពេលនិយាយទៅឡើងពីរបស់គួរឲ្យចង់ស្ដាប់និយាយហើយញញឹមរហូតមកការចាអរគុណនិយាយទៅពេលដែលញញឹមមានអារម្មណ៍ថា fresh ហ្មងស្រស់ស្រាយហើយអញ្ញឹមកាន់តែញឹមកាន់តែសោចកាន់តែអារម្មណ៍រីករាយរឿងល្អល្អចូលក្នុងជីវិតយើងបែបអភិនិហាមកអត់គួរឲ្យជឿហ្មងណាបងអញ្ចឹងដែរសោតធោះឲ្យឃើញតែមុខអ្នកគ្រូសោចរហូតដោយសារញុំឡាយសោចរហូតញុំអត់ហ៊ានឡាយយំយែកឬក៏ឡាយបាក់ចិត្តអីចាតែខីខ្លះវាត្រូវហូរទៅផ្នែកគឺហូរទៅផ្នែកដែរប្រឹកមិញញុំសោតធោះតាមម្ដាមស្រស់ថ្លាខ្លាំងណាស់វ៉ាវចាអរគុណសម្រាប់ការធ្វើតាមញុំក៏សោតដូចតែគ្នាហ្នឹងធោះឲ្យគេម៉ាមីនៅក្នុងក្រុមតំណាងចាយចាយមានធោះកូនអរគុណដែលចែកម្លែករឿងល្អចាអរគុណច្រើនបងចម្រើនអូននិយាយព្រោះគួរចង់ស្ដាប់ណាស់សូត្រធម៌មិនអូនធន់នៅក្នុងក្រុមតំណាងចែកចែកបងបើធីតាអរគុណច្រើនបងសម័យនេះហើយកុំបដោយខ្លួនឲ្យកំាប់អីណាវ៉ាវវ៉ាត់អីគេហ្នឹងហេព្រីមៀអូខេចាឥឡូវបិទត្រឹមនឹងសិនឯណាចាអរគុណច្រើនសម្រាប់ការខមមិនចាអ្នកដែលគាត់ចង់ទិញផលិតផលលាបមុខម្ដាមខេចាអាចទិញបានណានេះខ្ញុំលាបវាយូរឆ្នាំណានេះវាស្អាតចឹងហ่ะហើយអត់មានជាតិកាត់ទេលេសុតហើយណាគេចង់បានធ្មេញសស្អាតកុំភ្លេច SKT ស្បែកថ្នាំហើយណាគេចង់អ្នកណាចង់បានពណ៌សក់ស្អាតងាយងាយស្រួលដូរពណ៌ឬក៏ចង់រកស៊ីកុំភ្លេចហេព្រីមៀស្រេបាញ់ពណ៌សក់ណាអរគុណ